សហបតី ចូលកព្រះសាស្តាលើកហត្ថថា សេងរោរៀបណាស់ហើយ ប៉លពីងទូលថា សូមព្រះករុណាស្ដេចត្រង់ជ្រាប ត្បាត់សត្វអន្តនទេ ទុកពលភាពបាបក្រៃក្រាស់តនតឹង ព្រះធម៌ថ្លៃជានិស័យ បញ្ច័យច្បាស់អីឡើ ទ្រង់បានត្រាស់ត្រេកអរណាស់ មោទនី គាត់អត់ផងផងណា ហើយកាន់ ចុចនោះអត់លោត នេះ វាឡើងទៅលើ ចុចមកអឺព្រៃខ្លី 9 អីហើយ 9 ជាង បើកទៅខ្ញុំយើងសៀកត្រូវ វាកវក់គេអស់លីង ភ្លើងនេះហើយភ្លើងមកដែរអនុមោទនីនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោត ដែលចូលរួមក្នុងការសម្ដែងពធក្នុងកម្មវិធីបុណ្យនេះបច្ច័យ4និងចម្រើនប្រជុំដែលជូនចំពោះអ្នកម្ដាយសយម៉ៅមានជនមានអាយុ64ឆ្នាំឈានចូល65ឆ្នាំនិងអ្នកម្ដាយយេនរ៉ាន់មានជនមានអាយុ64ឆ្នាំឈានចូល65ឆ្នាំដែលអ្នកទាំងពីរមានជនមានអាយុដែលរស់នៅសប្តាហ៍ថ្ងៃនេះនិងឧទ្ទិសកុសលជូនដល់លោកអ្នកដ៏មានគុណមាននងប៉ាននងពាន់និងនងខានហើយសយសយអីសយសក់សយសក់យាយប៉យណាតាប៉ុងយាយអែមនិងតាសយនេះអ្នកដែលស្លាប់ទៅណាបាទនេះជាអ្នកដែលចែកឋានទៅហើយនឹងញាតិទាំង7សន្តានហើយដោយពិធីបុណ្យនេះប្រារព្ធធ្វើនៅគេហដ្ឋានបាសិកាសយម៉ៅស្ថិតនៅភូមិអូស្ដៅសង្កាត់ស្វាយអាត់ក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់ ខាងត្បូងផ្លូវជាតិណាលេខលេខប្រមាណនេះណាណាលេខ5ដែលចម្ងាយ200ម៉ែត្រតែកម្មវិធីបុណ្យដោយដែលញាតិញោមបានជ្រាបហើយបាទដែលអ្នកផ្ដំបុណ្យគឺមួយលោកស្រីនងផានិងលោកសំសនប្រំតំបុតពីរលោកនងផាណានិងលោកស្រីម៉ាចប្រំតំបុត3លោកនងសុខានិងលោកស្រីសៀវប្រំតំបុត4លោកស្រីនងចន្ទានិងលោកប៊ូសុខឿនប្រំតំបុត5លោកនងចន្ទធីនិងលោកស្រីយេនម៉ាប់ប្រំតំបុតនេះគឺឈ្មោះអិសរាធិបតីសម័យដើមទៀនប្រធានិដាក់ផ្ដើមបុណ្យ នៅដោយពេលវេលាក៏ម៉ោង9ជាងហើយក៏នៅកាត់ពេលនេះញាតិញោមជាអិសរាធិបតីសម័យដើមទៀនប្រធានិដាក់ផ្ដើមបុណ្យណាបានរៀបចំណាប្រពនៅបុណ្យបច្ច័យ4និងចម្រើនបជនជូនណាអ្នកម្ដាយសយម៉ៅនិងអ្នកម្ដាយយេនរ៉ាន់ តែមានបជនរស់នៅសពថ្ងៃទាំងទេកូនចៅបានប្រពធ្វើបុណ្យនេះឡើងដើម្បីបានឧទ្ទិសកុសលជូនដល់អ្នកដែលចែកឋានទៅនោះមួយផ្នែកហើយមួយផ្នែកទៅទៀតគឺការដែលបានគោរពចំពោះលោកអ្នកដ៏មានគុណដែលមានជីវិតរស់នៅសពថ្ងៃនេះដែលមានប្រមាណជា2រូបដែលត្រូវប្រពជូនប៉ុន្តែម្សិលមិញក៏ឃើញណាខ្លះក៏ត្រូវជាអ៊ំត្រូវជាអីចឹងទៅក៏បានអឺស្រង់ទឹកជូននោះក៏ច្រើនគ្នាបាទបានម្នាក់បធំម្នាក់បធំដែរបាទកាលគេងូតទឹកឲ្យយើងច្រើនម៉ែងូតទឹកឲ្យកូនច្រើនច្រើនច្រើនធំហ្នឹងញោមបាទងូតតាំងពីទឹកងូតតិលរហូតដល់អស់ច្រើនពីងបាទទឹកម្ដងមិនដឹងចរិញអស់ប្រមាណបាទទឹកស្រះហ្នឹងក៏មិនដឹងអស់ប្រមាណដល់ពេលធ្វើបុណ្យម្ដងគេងូតឲ្យមកធំបាទប៉ុន្តែតែសប្បាយចិត្តមែនទេញោមបាទសប្បាយចិត្តហ្នឹងមិនមែនសប្បាយចិត្តត្រឹមទឹកមួយធំហ្នឹងទេសប្បាយចិត្តហ្នឹងត្រង់ដែលកូនធ្វើបុណ្យធ្វើកុសលឲ្យមែនទេយាយម៉ៅហ្នឹងហើយព្រោះសេចក្តីល្អនេះមិនងាយទេបាទមិនមែនកូនចៅប្រុសស្រីគ្រប់រូបចេះតែនាំគ្នាមានការប្រពធ្វើនឹងដូចដូចគ្នាទេចូលចៅខ្លះមួយជីវិតទោះបីមានទ្រព្យមានសម្បត្តិគេគិតតែសប្បាយគេគិតតែរីករាយប៉ុន្តែមិនដែលបានចាប់អារម្មណ៍ក្នុងការធ្វើបុណ្យធ្វើកុសលអីជូនអ្នកមានគុណនោះទេដល់មែនតើទៅសឹងថាស្លាប់ទៅនោះគ្មានកូនចៅណាគេអើពើទៀតក៏មានដែរបាទចាំតែជីវិតនឹងវាមានដំណើរមកផ្សេងផ្សេងគ្នាបាទចឹងត្រូវតែសប្បាយរីករាយប៉ុន្តែចម្រើនពរដែរការដែលធ្វើបុណ្យធ្វើកុសលការដឹងគុណនេះក៏មិនមែន ដឹងតែថ្ងៃបុណ្យហ្នឹងទេណាកូនកូនហ្នឹងត្រូវចងចាំដល់រហូតបាទមិនមិនមិនធ្វើតែមួយថ្ងៃហ្នឹងថាសងគុណគ្នារួចទេ ការដែលយើងប្រារព្ធថ្ងៃនេះជាការដែលយើងនឹករលឹកនៅគុណរបស់គាត់ប្រកាសនៅគុណរបស់គាត់ណាដែលថាប្រកាសនៅគុណនោះបានន័យថាមានលោកអាចារ្យមានប្រសង្ឃមកទេសនាណាមានយាយតាពុទ្ធបរិស័ទមានជួលរោងមានជួលមីក្រូ ញាតិញោមទាំងអស់គ្នាហ្នឹងបើចូលរួមអាហ្នឹងហៅតែប្រកាសគុណព្រោះមានញាតិញោមហ្នឹងមកចូលរួមបានឃើញណាកូនចៅបាសិការ៉ាន់ដែលលោកយាយម៉ៅហ្នឹងបានធ្វើបុណ្យពិតប្រកបមែនឬក៏ហៅថាកាលកតញ្ញូធ្វើការដឹងគុណហ្នឹងទៅតាមកាលវេលាណាទ្រព្យសម្បត្តិដែលមាន ណាកូនកូនហ្នឹងធ្វើបុណ្យហ្នឹងត្រូវត្រូវស្ដាប់បាទអាត្មាជាទូទៅទៅសំដែងពធទេសនាច្រើនកន្លែងណារហូតដល់ឆ្លងខេត្តឆ្លងទាំងប្រទេសទៀតណោះអាត្មាធ្លាប់ប្រទេសដល់កម្ពុជាក្រោមអីដែរណាហើយកឋិនទៅកម្ពុជាក្រោមប្រទេសនៅកម្ពុជាក្រោមនោះទៅទៀត ប៉ុន្តែសើញោមនៅកម្ពុជាក្រោមអីមិនស្ដាប់ធម៌តែយាយយាយតាតាទេក្មេងក្មេងហ្នឹងគេស្លៀកពាក់អាវប៉ាក់ណាសុពុតប្រមួងផហូលអីហូលប្រមួងហ្នឹងស្អាតស្អាតគេរក្សាទំនៀមទម្លាប់ប្រពៃណីហើយមកស្ដាប់ធម៌ទេសនាច្រើនបាទនេះដែលធ្លាប់ទៅនោះណាឃើញ តែបើនិយាយយើងនៅយើងនោះមិនមែនថាស្រុកយើងនឹងទេវាសឹងតែគ្រប់តំបន់ពេលខ្លះកូនចៅនាំគ្នាជ្រះថ្លាណាស់ក្នុងការធ្វើបុណ្យធ្វើកុសលប៉ុន្តែស្ដាប់ធម៌ទេសនាជួនកាលអ្នកផ្ដើមបុណ្យ10 20នាក់គ្រាន់តែកូនចៅណាញោមប៉ុន្តែរាល់តែមួយមកស្ដាប់ធម៌អត់មានទេណារាល់តែមួយមកស្ដាប់ធម៌អត់មានទេមែនតើគេឲ្យតែយាយតាហ្នឹងស្ដាប់ធម៌គេថាយាយយាយតាតាសំស្ដាប់ធម៌ហើយពួកខ្ញុំនៅក្មេងឥឡូវមិនតាន់ស្ដាប់ធម៌ទេនៅសក់ខ្មៅឥឡូវថ្មិញនៅចុកមាត់ឥឡូវតិចនៅស្ដាប់បានភ្នែកនៅភ្លឺអញ្ចឹងស្ដាប់តែយាយយាយទៅបានណាបានអាត្មាថាអូនាំគ្នាធ្វើបុណ្យគិតតែឲ្យយាយតាស្ដាប់ចុះខ្លួនឯងធ្វើបុណ្យហ្នឹងជាកូនជាចៅអត់ព្រមស្ដាប់បានអីដឹង បើយើងនាំគ្នាធ្វើបុណ្យតើតែយើងស្ដាប់ធម៌បើហើយបើគិតតែក្មេងស្ដាប់ធម៌កើតទៅស្លាប់ទៅមិនមែនគិតក្មេងទេណាមែនមែនញោមអានេះត្រូវគិតណាញោមមែនតើនេះអាត្មាធ្លាប់លើកជារឿយរឿយកន្លែងខ្លះគេថាទេខ្ញុំធ្វើបុណ្យអស់រាប់លានហើយបានបុណ្យច្រើនណាស់អាត្មាថាផេះមិនបានបុណ្យច្រើន បើខ្លួនឯងចំណាយលុយអស់រាប់លានប្រគេនលោកក៏អត់មកថ្វាយគុំព្រះជាមួយអាចារ្យក៏អត់ពេលប្រគេនចង្ហាន់ប្រសងក៏អត់សមាទានសិលក៏អត់លោកទេសនាក៏អត់លោកសូត្រមន្តក៏អត់ឯងឲ្យតែលុយធ្វើបុណ្យដល់យាយយាយស្ដាប់ធម៌បានបុណ្យដល់យាយឯងអត់អាលីងញោមអានេះនិយាយបានតើណាបាទយើងធ្វើស្រែបើតាមតែមើលថែភ្លឺ មើលទឹកមើលភ្លឺនឹងក៏ដល់វាកាយរុនដល់អត់ស្រែនឹងក្តាមវាកាត់ដល់អត់ហើយបើយើងធ្វើអត់មើលស្រែវាបានផលច្រើនទេញោមញោមចុះបើធ្វើបុណ្យប្រគេនប្រសំក៏អត់លោកទេសនាក៏មិនព្រមស្ដាប់សមាទានសិល3ដក3ពេលអាចារ្យគ្រាន់តែដឹកនាំព្រឹកមិញអាចារ្យគាត់នោះចប់ សមាអើគាត់នៅថ្វាយគុំព្រះចប់ងាកខ្វាច់សមាទានសិលលោកនេះនៅពំនំមកឡើយព្រោះសិលនោះក៏ជ្រុះលឿនម៉េះឃ្លានក៏ឃ្លានមកឡើយរត់ទៅលោកឆាន់ផ្អែមកើតឆាន់ផ្អែមមិនតាន់នឹងអាចារ្យត្រូវមើលផងបើលោកមិនតាន់ឆាន់ហើយយើងវិញញាប់សមាទានសិលមកឡើយរៀនអូមើលលោកត្រូវអាចារ្យហ្នឹងត្រូវតែមើលលោក។ បញ្ញាប់បញ្ញាប់ហួសហើយក៏យាយយាយនោះសិលជ្រុះលឿនម៉េះទៅសមាទានល្ងាចមិនសោះមុខអាដែលអាដែលនោះបាត់ជ្រុះនោះបាត់ជ្រុះលោកឆានឲ្យស្រួលសិនទៅអាហ្នឹងត្រូវដឹងគ្នាប៉ុនតតែស្ដាប់ធម៌អញ្ចឹងណាញោមបានដឹងថាលោកទេសថាម៉េចរៀបព្រមស្ដាប់ទេនៅតែមិនចេះនឹងមកជីវិតនោះហ៎ញោមខ្លះទៅលោកទេសស្ដីឲ្យតែអញហ្នឹងមិនព្រមអញជិលស្ដាប់ណាមែនទេគេហៅថានិយាយប្រាប់បញ្យលប្រាប់ឲ្យញោមយល់ឲ្យញោមដឹងហើយទៅកាលណាធ្វើបន់ឲ្យមិនព្រមស្ដាប់ធម៌នឹងមកជីវិតហ្នឹងអត់ចេះទេញោមបាទអញ្ចឹងទេកុំឲ្យយើងចំណាយទៅទ្រព្យធនអស់លុយកាក់រាប់លានសត្វតបន់ទៅទិសដល់អ្នកស្លាប់អត់បានទៅទិសទេមែនតានចាញ់យាយយាយមកចូលលុយ10000បបពីរពេលហ่ะណាព្រឹកមិញមួយពេលល្ងាចមិញមួយពេលថ្ងៃត្រង់ហ្នឹងមួយពេលទៀតអញអស់តែ10000ដែរតែមិនមែននិយាយនេះថាញោមញោមមកដូរមកដូរបបទេបើចង់និយាយថាប្រយ័ត្នចាញ់ត្រង់ហ្នឹងគាត់បានទៅទិសបន់ដល់គាត់យាយញាតរបស់គាត់ព្រោះគាត់បានយ៉ាងកេញមែនមែនញោមញោមអ្នកញោមទាំងអស់គ្នាហ្នឹងមិនមែនយ៉ាងកេញទៅទិសបន់ឲ្យញាតលោកយាយម៉ៅទេណាគាត់ទៅទិសបន់គាត់ទេណាញោមញោមម៉ៅហើយតកូនចៅញោមម៉ៅញោមម៉ៅអីអត់ទៅទិសយ៉ាងកេញខ្លួនឯងវហ่ะអ្នកសពក្នុងនោះមានបានគេទេយាយនោះក៏ទិសបន់ដល់ញាតគាត់ទេអញ្ចឹងបានមកយ៉ាត់ចាញ់គាត់ណាគាត់អស់តែ10000 20000អស់5000ទេណាយើងនេះអស់រាប់លានណាព្រោះបន់មួយមួយមិនអស់តិចទេស្រាប់តែអត់ទិសបន់អត់បានទៅទិសអាចារ្យហៅមកយ៉ាងកេញក៏អត់បានយ៉ាងកេញជាមួយហៅមកប្រគេនមកសង្ឃក៏អត់បានមកប្រគេនអាហ្នឹងប្រៀបធៀបគ្នាទៅដឹងហ่ะញោមណាបានច្រើនជាងនរណាដូចមកលើកពីស្រូវមិនអញ្ចឹងណាអត់ធ្វើស្រែមិនអញ្ចឹងណាតើអ្នកណាធ្វើឲ្យយកចិត្តទុកដាក់មើលថែស្រូវហ្នឹងដឹងតែបានផលច្រើនណាបើធ្វើស្រែឲ្យមិនអើពើទេមិនសូវបានផលទេមួយហិកតាគេដែរបើបានប្រមាណក៏រងណាញោមណាពួកក្តារមកកាត់អស់ហើយរុនក៏វាអាភ្លឺស្រែក៏វាលិចទៅដល់កាយរុនអស់ហើយហូរទឹកអស់មានទឹកឯណាដក់នៅអញ្ចឹងអ្នកញាតិញោមចាំបានថាធម៌មិនស្ដាប់ច្បាប់មិនអានចេះចាំនឹងមានមកពីណាហើយខ្លួនឯងនឹងមិនស្វែងរកវាសនាចាំទេវតាគេណាអាណិតបើតតែយើងប្រឹងខ្លួនយើងញោមព្រោះបញ្ញាកើតឡើងពីការស្ដាប់បុណ្យកុសលកើតឡើងពីការធ្វើហើយមិនមែនគាត់តែធ្វើអស់លុយសត្វទៅអត់រៀបចំក្នុងវិធីបុណ្យនឹងទេអានឹងបានច្រើនទេនេះចម្រើនពរហើយញោមព្រោះទេសនានឹងទេសឲ្យយល់ទេសឲ្យស្ដាប់បានព្រោះមានញោមខ្លះទៅទេសលោកពិបាកមិនទេសឲ្យតែចាប់ចាប់ទៅទេសបានលុយសោះនិយាយច្រើននោះច្រើនតែអាត្មាមិនមែនទេសមើលលុយញោមទេសំដែងធម៌មួយកន្លែងមួយកន្លែងហ្នឹងខំណាស់ដើម្បីឲ្យញោមបានយល់បានจะព្រមខំមកហ្នឹងណាញោមតាមពិតទៅបុណ្យនេះលោកអាចារ្យមិនមុនអាត្មាផងទៅបើជ្រុលមាត់សួរគេទៅអាចារ្យថេងគេទៅមុននោះមុនប្រសំ5ព្រះអង្គនឹកឃើញតែខ្លួនតំណេដែរក៏សួរទៅចអត់មុនអាត្មាផ្ទាល់ទេហេបើលោកគ្រូតំណេទៅដែរទៅក៏គេចាំបានលោកគ្រូដែរអើវាជ្រុលវត្តសួរគេហើយក៏ថោកតិចទៅឆើមគ្នាគេមិនចង់ឲ្យចង់បានបានទៅព្រោះឯងហ្នឹងបើចេះតែជ្រុលមាត់ទៅនឹកឃើញថាយសយយកាយសេកយម៉ៅសិតឲ្យសិតតែរាប់អានណាតកុលសយហ្នឹងធ្លាប់មកបាទអាត្មានិយាយមែនតើមកចេះទេសនានៅនឹងដំបងទេសនាដំបងនៅអនៅក្រែ2នៅវឌ្ឍនៈធ្នងហើយក្រែទី2មកទេសនៅនឹងតាំងពីនឹងមកចេះទេសនារហូតបាទហើយមករៀនទេសក្រែទី2នៅនឹងតាំងពីខ្មោចបងអូនអីផាណាអញ្ចឹងពីមួយអីអាពេតហ្នឹងហើយទៅនៅវត្តអាផាណានៅរស់ដែរឯងទៅនឹកទៅអាផាណាណាអាគ្នារស់ចងងទៅប៉ុនឯណាទេញោមចេះទិសប៉ុនទៅដល់អ្នកនៅរស់មុខនោះតើថាគេកណានៅនេះហើយចេះទិសឬកណាអ៊ំឈ្មោះដូចគ្នានោះបញ្ជួនចេះទៅទៅបែរទៅធ្លាប់ទៅនៅវត្តនៅអីបាទចាំថាធ្លាប់មកទេនៅហ្នឹងញោមចេះពីរក្រែហ្នឹងចេះនៅហ្នឹងបាទ ហើយល្ងាចនេះហ្នឹងម៉ោងប្រហែលម៉ោង4ម៉ោងអីហ្នឹងទៅណោះអូតប៉ោមកញោមណាពីមុនទុកជាប់មួយខែហើយចាំបានប្រាប់អាចារ្យថេងថាមានស្អីជាប់ដែរប៉ុន្តែជាប់ល្ងាចចឹងព្រឹក23ហ្នឹងទៅទេសបាន24ហ្នឹងពេលព្រឹកនោះដល់ម្សិលមិញអាចារ្យបានមកប្រាប់ថាចាអាចារ្យថេងថាលោកគ្រូទៅទេសនៅបាត់ដំបងប្រាប់ត្រឹមអូតប៉ោទៅធ្លាយបាត់ដំបងឯណាណោះចេះតែអញ្ចឹងណាញោមបើមិនសួរអត់ដឹងដល់គាត់សួរគាត់សួរតែលោកគ្រូទៅទេសបាត់ដំបងតែមិនមែនទេថាវាជាប់ដែរ24ហ្នឹងទេសត្រឹមអូតប៉ោទេចឹងប៉ុននឹងចប់ឲ្យហើយវាអត់តបខុសអីទេចឹងបាននិយាយចេះតែខុសគ្នានេះញោមបាទឥឡូវនេះញាតិញោមពុទ្ធបរិស័ទកូនចៅលោកយាយម៉ៅធ្វើបុណ្យណាកូនកូននោះធ្វើបុណ្យបច្ច័យ4អញ្ចឹងនិយាយបច្ច័យ4ហើយកូនដឹងដែរថាស្អីខ្លះបច្ច័យ4ខំធ្វើនោះញ៉ាខំធ្វើឲ្យម៉ែហ្នឹងតាមពិតទៅបច្ច័យ4ហ្នឹងយើងប្រើរាល់តែថ្ងៃគ្រប់ព្រះអង្គគ្រប់គ្នាមិនថាប្រសង់មិនថាកុហកនឹងទេមិនថាញោមគ្រប់គ្រងផ្ទះនឹងទេណានិយាយមែនតើទៅបច្ច័យ4ហ្នឹងមិនមែនតែមនុស្សនឹងប្រើទេញោមសត្វក៏វាអាស្រ័យដែរហើយញាតិញោមខ្លះបើហៅទៅបច្ច័យគាត់យល់ណោះដូចអាត្មានិយាយរឿយៗគាត់នឹកឃើញថាលោកគាត់លុយហ្នឹងប្រសង់ហៅបច្ច័យតាមពិតពាក្យថាបច្ច័យហ្នឹងវាមិនមែនមានន័យថាលោកប្រើប្រាស់ហ្នឹងទេពាក្យថាបច្ច័យហ្នឹងបើយើងប្រែឲ្យស្រួលស្ដាប់ទៅថាជាគ្រឿងអាស្រ័យណារបស់សត្វលោកមានរូបធម៌អរូបធម៌ហ្នឹងណាដែលធ្វើឲ្យសរីរៈយន្តនេះអាចតាំងនៅបានអាស្រ័យនៅបានគេហៅថាបច្ច័យហ៎អញ្ចឹងមិនមែនតែតបច្ច័យអឺដែលប្រសង់ប្រើប្រាស់ហ្នឹងទេអានេះញាតិញោមតែងតែសម្គាល់អញ្ចឹងប៉ុន្តែដែលយើងហៅបច្ច័យដូចញាតិញោមយល់អញ្ចឹងក៏បានដែរព្រោះបច្ច័យហ្នឹងច្រើនណាស់បច្ច័យ4ហើយវាបច្ច័យ4ហ្នឹងវាជាទៀននៅក្នុងព្រះវិន័យអញ្ចឹងបើប្រសង់នឹងមានអីខ្លះបច្ច័យ4ហ្នឹងញាតិញោមនឹងមានអីខ្លះទី1ភាសាបាលីគេថាចៃវរបច្ច័យចៃវរបច្ច័យហ្នឹងណាញោមប្រសង់នឹងបានអីដល់អីខ្លះមានស្បង់មានជីពរមានសង្ឃាដីមានវត្តពុនចង្កេះមានវត្តពុនទ្រូងមានហង្សៈអីជាដើមអាហ្នឹងរបស់ប្រើប្រាស់របស់លោកព្រោះមានញាតិញោមមួយចំនួនមិនតាន់ស្គាល់អាណាស្បង់អាណាជីពរទេអាណាអង្គសៈលោកអាណាអត្តខុតលោកញោមខ្លះថាអីអាលោកចောនេះអីអានេះខ្សែក្រវ៉ាត់លោកអាហ្នឹងគេហៅថាអត្តខុតណាញោមភាសាប្រសងណាអត្តខុតយើងថាសម្រាប់ចောហ្នឹងក៏បានអាចងទ្រូងហៅវត្តពុនទ្រូងយោធ្លាប់ឃើញលោកដាក់ទៅលើអាហ្នឹងហៅសង្ឃក្តីអាដាក់ស្មាមកខាងនេះសុជពរអ្នកញោមដល់ក្រោមនេះខាងលើនេះស្បង់ដល់ខាងក្នុងនឹងលីអូលោកប៉ិនគេហៅទៅសម្ពុតងូទេប៉ិនប្រសងទៅថាលីអូលោកទៅទៅលីអូអត់ចិត្តទេអានេះដូចតែគ្នាបើគាត់ថាពីរធ្នាប់ចឹងទៅមានពីរជាន់ហៅសម្ពុតងូតសម្ពុតងូតមានសម្ពុតងូតងូតទឹកភ្លៀងសម្ពុតងូតប្រចាំថ្ងៃធម្មតាចឹងទៅអានេះសិតតែយើងត្រូវដឹងញោមបាទនេះផ្នែកប្រសងទេប៉ុន្តែសួរតែញាតិញោមមានអីខ្លះញាតិញោមមានសម្ពុតខោអាវជាដើមនឹងឯងសម្រាប់ប្រើប្រាស់គ្មានញាតិញោមណាដែលអត់សម្លៀកបំពាក់អាចរស់នៅស្រួលទេញោមព្រោះសម្លៀកបំពាក់នេះសម្ពុតខោអាវនេះស្បង់ជពណ៌នេះសម្រាប់បិទបាំងនៅរបោមុខខ្យល់ការពារនៅគេខ្មាស់មែនមែនញោមញោមដើរអត់ខោអាវកើតដែរអេអាត្មាមកខ្លួនទៅទេញោមមកអង្គុយស្ដាប់ធម៌ដែរអូតែលោកឈួតពីណាមកអត់មានស្បង់មានជពណ៌នោះប៉ុន្តែពួកអាចារ្យគេអត់មានស្បង់ជពណ៌ទេណាញោមអាចារ្យនៅប្រទេសឥណ្ឌាហ្នឹងស្រាតឲ្យអស់លីងហ្មងទាំងយើងពីសម័យទៅដឹងហើយញោមពួកជនជាតិឥណ្ឌាណាគេហៅពួកអាចារ្យអាចារ្យហ្នឹងពួកអាចារ្យហ្នឹងអត់មានស្បង់ជពណ៌ទេគេបួសស្រាតបាទហើយយ៉ាងពួកអាត្មានេះបើបួសចឹងដែរចប់ហ្នឹងញោមគាត់ដល់សម័យហ្នឹងក៏ព្រឺសបុលហើយ នេះមានស្បង់ប៉ុណ្ណឹងនៅវេទនាញោមដេចគុណខ្លះពេលខ្លះញោមប្រគេនសពុតងូតអូទិញអារៀងមិនសូវថ្លៃដែរអាអារៀងថោកហ្នឹងញោមនិយាយថាថោកទៅធូរថ្លៃស្លៀកទៅណែឈរនេះមើលឃើញប៉ុណ្ណោះកសពហិណោះហើយឈរទៅលយទៅសសតចកេះទៀតអត់ដឹងថាសពុតងូតវាស្ដើង ហើយក្មេងក្មេងខ្លះគាត់ឆ្ងល់អីទៅយីអញនេះចាស់ចាស់ថាលោកមកកាត់អីមិននៅឃើញស្អីនោះអភិសាហ្នឹងណាញោមនៅទៅសពថ្ងៃហ្នឹងមានទៅនៅអ្នកឆ្ងល់ទៀតណាមិននិយាយលេងសើចទេណាញោមមានអ្នកខ្លះសួរនេះគុណគេកាត់មែនទេអាត្មាតែញោមហ่ะញោមឯងនៅឆោតនៅដល់ណាទៀតហើយបើកាត់អន្ទឹកទឹកសត្វទៅមានប្រពន្ធគ្រប់គ្នាហ្នឹងបានពីណាមកមែនមែនញោម មានអ្នកខ្លះនៅឆ្ងល់យ៉ាងណាញោមអេមែនដាក់ទៅប្រាប់គាត់ទៅញោមបើញោមឯងឆោតម៉េចចុះបើសុំយកកាត់មិនទឹកទឹកសាប់ទៅមានប្រពន្ធនោះបានពីណាមកសរើសដាក់វិញបើរបស់នោះកាត់ចោលមកសរើសដាក់វិញដាក់វិញមិនមែនថោកទេណាបាទសកាត់ទុកសិន អេច្បាស់ច្បាស់ណាស់ញោមបាទអញ្ចឹងច្បាស់ណាស់ ចឹងថាញោមពេលខ្លះនៅឆោតបាទនេះញាតិញោមពុទ្ធបរិស័ទបើយើងអត់មានសម្លៀកបំពាក់មានស្បង់ជពររស់នៅមិនបានទេបាទអញ្ចឹងសួរថាយើងត្រូវអាស្រ័យទៅទីត្រូវអាស្រ័យអញ្ចឹងបើយើងនិយាយរវាងពីមេដានិងកូនចៅប្រុសស្រីហ្នឹងតាំងពីពីកូននោះឪពុកម្ដាយចិញ្ចឹមយើងតាំងពីយើងនៅកន្ទាប់ណាញោមរហូតដល់ធំមានក្រុមគ្រួសារហ្នឹងមិនដែលបើនិយាយពីយាយម៉ៅហ្នឹងមិនដឹងអស់ខោអាវប្រហែលណាសម្រាប់ចិញ្ចឹមកូនហ្នឹងអញ្ចឹងយើងជាកូនចៅប្រុសស្រីក៏បីធ្វើបុណ្យហ្នឹងមិនមែនទេថ្ងៃហ្នឹងដូចអាត្មាលើកខាងដើមអញ្ចឹងព្រោះមេតាបៃតានេះក៏មានឧបការៈគុណបាននេះគុណចិញ្ចឹមបីបាច់ថែរក្សាយើងអញ្ចឹងបើមេតាបៃតាចិញ្ចឹមយើងដោយបច្ច័យណាយើងត្រូវចិញ្ចឹមគាត់ដោយបច្ច័យហ្នឹងវិញទី1ចៃវរៈបច្ច័យហ្នឹងណាណាមានសម្លៀកបំពាក់ទិញជូនគាត់ដើម្បីគាត់បានប្រើប្រាស់នៅផ្ទះសពថ្ងៃដើម្បីគាត់ទៅវត្តទៅអារាមដើម្បីគាត់បានទៅចូលពិធីបុណ្យអីផ្សេងផ្សេងអញ្ចឹងទៅអានេះញាតិញោមពុទ្ធបរិស័ទយើងត្រូវចិញ្ចឹមគាត់វិញហើយចម្រើនពរថាមិនមែនចាំតែបុណ្យហ្នឹងទេណាគេហៅថានិច្ចកតញ្ញូធ្វើជានិច្ចកាលមិនបាច់ចាំមានមេក្រូមិនបាច់ចាំមានលោកមទេសនាមិនបាច់ចាំមានលោកអាចារ្យមកដឹកនាំក៏យើងធ្វើបានបុណ្យនឹងចម្រើនរាល់ថ្ងៃកាលណាយើងដឹងគុណមេត្តាបិតាបាទអញ្ចឹងនេះនិយាយពីបច្ច័យទី1គឺបានដល់សម្លៀកបំពាក់ព្រោះគ្មាននរណាមួយដែលរស់នៅអត់សម្លៀកបំពាក់បានទេញោមសត្វនោះក៏មានរោមសម្រាប់ការពារអញ្ចឹងដែរយើងជាមនុស្សនោះក៏មានសម្ពុតខោអាវប្រសំក៏មានស្បង់ទីពោណាហ្នឹងយើងយើងស្ដាប់ទៅបានយើងយល់យើងដឹងបាទហើយអត់ព្រមស្ដាប់ទេនៅតែមិនចេះហ្នឹងមួយជីវិតហ្នឹងរហូតដល់ចាស់បានចាំស្ដាប់ទៅតន់តន់ដល់ចាស់ស្លាប់មុនចាស់ទៅបានអីស្ដាប់ធัวញោមចឹងមករៀនស្ដាប់ពីក្មេងក្មេងលោកយាយវិសាខាញោមខ្ញុំធ្លាប់លើឈ្មោះហើយអ្នកកាន់ពុទ្ធសាសនាលោកយាយវិសាខាក៏ស្ដាប់ធម៌តាំងពីអាយុ7ឆ្នាំមកហើយសម្រាប់ធម៌តាំងពីអាយុ7ឆ្នាំសម្រាប់សោតតាញោមហើយលោកយាយវិសាខាគាត់រក្សាសិលគាត់គោរពប្រតិបត្តិប្រសងនិងស្ដាប់ពធទេសនាតាំងពីអាយុ7ឆ្នាំដែរមិនចាំដល់ចាស់ចាស់ដូចញោមបានស្ដាប់ធម៌ទេនេះពីសម័យពុទ្ធកាលញោមរហូតដល់សម័យព្រះអ្នកខ្លះឪពុកម្ដាយជួលស្ដាប់ធម៌ទៀតក៏មានដែរញោមមិនស្រួលទេណាញោមស្ដាប់ធម៌ពិបាកអញ្ចឹងណាដូចតែញោមញោមពីក្មេងអញ្ចឹងដែរញោមញោមខ្លះពីក្មេងដែលស្ដាប់ធម៌ដែរហ្នឹងម៉ែហៅស្ដាប់ធម៌អត់ដែលស្ដាប់ដែរមែនមែនញោមអត់អីទៅមហាទៅមហុកអីនេះទេញោមខ្លះនោះបានចូលវត្តចូលអារាមហ្នឹងទៅបានស្ដាប់ធម៌ហ្នឹងបាទនេះទី1ញោមទី2បណ្ឌបាតបច្ច័យបានដល់ចង្ហាន់បណ្ឌបាតណាបាយទឹកនំចំណីត្រីសាច់ហ្នឹងប្រសង់បាន បានអាហារបិណ្ឌបាតពីញាតិញោមនឹងញាតិញោមប្រកេនប្រសង់ទៅណាបើញោមដើរគោចរបិណ្ឌបាតទៅអ្នកខ្លះគេដៀលលោកទៀតលោកបិណ្ឌបាតហីលោកមានជើងមានដៃគេដែរមិនព្រមធ្វើស្រែដើរបិណ្ឌបាតតាមពិតទៅអ្នកប៊ូនោះវាត្រូវតែអាស្រ័យចង្ហាន់បិណ្ឌបាតគឺគោចរណាពឹងដោយស្មងជើគឺគោចរបិណ្ឌបាតតាមផ្ទះអ្នកស្រុកអ្នកភូមិនោះឯងកាលណាទៅគោចរបិណ្ឌបាតមិនបានមានអីសប្ងៃក៏វាស្រួលដែរញោមបានស្រូវញាតញោមដាក់ពូននំស្រូវចឹងទៅបើថាបិណ្ឌបានក៏ដាំខ្លួនឯងទៅបាទហ្នឹងក៏វាស្រួលមួយយ៉ាងចឹងដែរញោមប៉ុន្តែសួរថាគោចរបិណ្ឌបាតហ្នឹងក៏ជាការដែលហៅថាប្រោះសัตว์មែនមែនញោមមកដាក់បាតប្រសំទៅប្រោះសัตว์ណាចោះញាតញោមថាត្រូវការអាហារអត់ថាត្រូវការដូចគ្នាញោមប្រសំបើគ្មានចង្ហាន់បិណ្ឌបាតទៅធ្វើសិលសមាធិឯណាកើតញោមបើហេវបើហត់ណោះញោមដូចគ្នាបើគ្មានបាយទឹកហូបទេមានកម្លាំងឯណាធ្វើស្រែមានកម្លាំងឯណាប្រកបកិច្ចការងារមែនមែនញោមមែនអត់អញ្ចឹងនិយាយរវាងពីកូនចៅប្រុសស្រីឪពុកម្ដាយចិញ្ចឹមយើងដោយបាយទឹកនំចំណីត្រីសាច់នឹងមិនដឹងជាអស់អង្គប្រមាណក្រមអស់ស្រូវនឹងប្រមាណចរុកហើយទេណាលោកយាយម៉ៅអានេះនិយាយពីរវាងកូននិងម្ដាយអញ្ចឹងយើងត្រូវចិញ្ចឹមគាត់វិញណាណាចង្ហាន់បិណ្ឌបាតបាយទឹកនឹងត្រូវមើលថែគាត់ណាបាយ3ពេលហ្នឹងព្រឹកល្ងាចណា3ពេលហ្នឹងមើលគាត់ផងដល់កំសូវចោលគាត់ពេកយើងមានមហូបឆ្ងាញ់ហ្នឹងក៏ជូនគាត់ឆ្ងាញ់ឆ្ងាញ់អីក៏ជូនគាត់ទៅប៉ុន្តែពេលខ្លះញោមមានកូនខ្លះឆ្ងាញ់ឆ្ងាញ់ត្រឹមតែជូននេះទៅជេរពីម៉ែទៅវិញទៀតក៏មានដែរហើយយើងមកដែលទៅជេរទៅអត់ទេមើលម៉ែថ្ងៃនេះស្លអីណាអញឆ្លមកជូរគ្រឿងឯឪអានេះចូលចិត្តអាហ្នឹងម៉ែសុំមួយចានមកដាច់ទាំងចានម៉ែទៅទៀតក៏មានដែរណានេះយើងត្រូវមើលថែម្ដាយយើងវិញព្រោះនៅតែម្ដាយហ្នឹងទេត្រូវមើលថែគាត់ណាប៉ុននេះបានប៉ុនបានប៉ុនច្រើនណាស់ញោមណាព្រោះប៉ុនខែភ្លឺហើយលោកយាយម៉ៅនៅស្ដាប់ធัวកើតនៅហូបកើតនៅចាយលុយកើតងូតទឹកជូនគាត់ក៏នៅដឹងតិចអានឹងបានប៉ុនច្រើនញោមហើយប៉ុនខែភ្លឺណាស់ជូនលុយគាត់ក៏នៅចាយកើតជូនបាយទឹកគាត់ក៏ហូបកើតអញ្ចឹងយើងនៅមើលឃើញណាគាត់នៅមើលឃើញយើងក៏មើលឃើញដែរជូនពិតជាបានពិតប្រកបហើយបើយើងទៅទិសដល់ឪពុកម្ដាយស្លាប់ទៅនឹងអត់បានឃើញទេមែនមែនញោមដឹងបានដល់បានដល់យើងអត់ឃើញប៉ុន្តែបើធ្វើជូនម៉ែនៅរស់អញ្ចឹងបានបនច្រើនហើយយើងបានឃើញផ្ទាល់ភ្នែកទៀតគាត់នៅពិសាកើតយើងជូនបាយគាត់ក៏ហូបកើតយើងចាយលុយកើតឲ្យចាយឲ្យគឺយើងជូនលុយគាត់គាត់ចាក់ឆ្នោតកើតមែនទេណាយើងមកទីចាក់មែនណាចាក់ចាក់ទៅអាត្មាមិនថាអីទេនៅរឿងយើងមកឯងតែហើយគេជូនយើងមកអីធ្វើអីធ្វើទៅណាយើងមកហ្នឹងហើយប៉ុន្តែយើងធ្វើប៉ុនធ្វើកុសលឬក៏ហូបអីចឹងទៅអានេះទឹកចិត្តយើងជាកូនណាទីទីបច្ច័យទី2ហ្នឹងគឺបណ្ឌបាតបច្ច័យហ្នឹងណាអ្នកណាដែលរស់នៅអត់ចង្ហាន់បណ្ឌបាតញោមអញ្ចឹងបានពុទ្ធព្រះអង្គសម្ដែងថាសាពេសត្តាអាហារដ្ឋិកាសត្វលោកដែលអាចតាំងជីវិតនៅបានគឺអាស្រ័យអាហារកាលណាទៅអត់អាហារបិណ្ឌបាតទាំងអាត្មាទាំងញាតិញោមពុទ្ធបរិស័ទកណាម្ចាស់អាដាមលោកជំទាវគ្មានកម្លាំងប្រកបកិច្ចការងារទេបាទអញ្ចឹងបើតាមតែមានចង្ហាន់បិណ្ឌបាតសម្រាប់ពិសាបាទសម្រាប់ហូបប្រសង់សម្រាប់ឆាន់អញ្ចឹងបានលោកកោចរបិណ្ឌបាតហ្នឹងណាញោមណាភូមិអូចទាលហ្នឹងថ្ងៃណាញោមអាញោមសេកលោកបិណ្ឌថ្ងៃណាអូចទាលដល់ថ្ងៃថ្ងៃ14ថ្ងៃចុងបញ្ចប់ដាក់បាតរឿយរឿយចុងទៅបាទអាត្មានឹកឃើញដាក់បាតទៅរឿងនោះវារឿងសើចផងពិតផងសម្រាប់យាយយាយខ្លះក៏លន់មាត់អត់បានគិតណាញោមបាក់ពេកបាត់ទៅអាចារ្យមិនណាក្តៅទេបាត់ត្មងទៅថ្លង់ចូលឡាយនេះផងនេះលឹកឡាយឡាយបាំងមកចូលដល់ឡាយនេះលឺតែខ្យល់មិនលឺលោកទេណា ទេសនាឥឡូវខុសពីមុនញោមពីមុនទេទៅញោមស្ដាប់តំរោងហ្នឹងដែរតែអាត្មាឡាយចេះទៅបិទទៅគេនៅមើលទៀតអាពងមើលហ្នឹងផងចត់ពីបិទហ្នឹងទៅគេមើលដល់រាប់រយអ្នកចឹងទៅជួនកាល1000អ្នកអីចឹងទៅ1ខេហ្នឹង1000អ្នកឯងបាទអញ្ចឹងមិនមែនតែញាតញោមហ្នឹងទេបាននឹកឃើញរឿងមួយញោមដាក់បាតចឹងណាបងគាត់ ភ្លាត់មាត់ចំណាំញោមភ្លាត់មាត់ស្រែកអត់បានគិតទេញោមចង់ដឹងរឿងហ្នឹងឯងជាសេករឿងដូចរឿងលេងផងប៉ុន្តែពិតប្រកបញោមខ្លះគាត់លឿនហ្នឹងគេហៅថាលឿនណាហៅថាងាស់ណាញោមភ្លាត់មាត់ទៅលឿនមានយាយម្នាក់ហ្នឹងក៏ដាក់បាតរាល់តែថ្ងៃញោមប្រសង់លោកនិមន្តទៅបិណ្ឌបាតហ្នឹងពីរអង្គពីរអង្គហ្នឹងទៅហើយគាត់តែងតែរកកប៉ីកប៉ីហ្នឹងចង្ហាន់ហ្នឹងណាញោម មហូបមហាហ្នឹងហើយកប៉ីយោបាទគាត់ដាក់រាល់តែថ្ងៃសប្តាហ៍ថ្ងៃមួយហ្នឹងទៅរកតូបចាប់ហួយគេហ្នឹងក៏អត់មានរឡើងរទៅសួរអ្នកលោកហ្នឹងទៅថានៅតពងនេះអ៊ំអើយបាទចឹងទៅក៏គាត់អ្នកកាន់សិលផងអ្នកលោកគេដឹងដែរក៏វាយស្រេចទៅហៅថាធ្វើកັບពយៈហើយដែរណា កូនក៏យកមកស្ងោមកអីស្រួលបួលចឹងទៅស្ងោហើយឆ្អិនហើយបាយក៏ឆ្អិនចឹងដួសមួយឆ្នាំងក្របទុកសម្រាប់ដាក់បាតប្រសងលោកមិនតាន់មកដល់អសល់ប្រមាណដាក់នៅលើឆ្នាំងនឹងវិញទៅនៅលើចង្ក្រានវិញទៅហើយក៏គាត់បកអីដាក់ជាមួយទឹកត្រីហ្នឹងទុកដាក់ប្រគេនប្រសងហើយចេះចាប់មើលលោកពោសទោះហ្នឹងណា ក្រមកម៉ែបាទរងថ្ងៃពីរអង្គបើយើងបិទច្រើនអង្គណាស់ញោមគាត់ក៏ឡើងទៅលើផ្ទះសិនបៀកមលូមូបរិយអីសិនណាញោមបៀកមលូសិនទៅហើយចៅនោះវាចេញវរៀនមកចេញវរៀនមកក៏ទៅប៉ើងអាចវាហេវបាយណាញោមទៅប៉ើងអាចឆ្នាំងលើចក្រានណាឃើញទៅបាយអត់មានមហូបចឹងទៅប៉ើងឡើងប៉ើងឃើញមហូបពងពីរនៅក្នុងចានហ្នឹង បាទចឹងទៅគូនៅគេនិយាយទុកឲ្យអញហីយ៉ាតអស់ទៅញោមក្របចានទុកវិញទៅសាតលោកហ្នឹងមកបិណ្ឌណាញោមនិយាយនៅកលេសអូលោកម្ចាស់ដែលគុណមកបិណ្ឌទៅហើយចុះមករត់ទៅយកអាចង្ហាន់ដួសដែលដាក់មួយឆ្នាំងសេកហ្នឹងមកដាក់ប្រសង់ហើយដាក់ទៅត្រឡប់ទៅយកមកហូបទៅដល់បាក់ក្របចានបាច់លន់មកចុងអាណាស៊ីពងលោកអស់បាត់ ញោមលោកហ្នឹងខ្សឹបគ្នាចុះយកដៃស្ទាបឯផងអញនៅនេះដែរផងឯងនៅហ្នឹងឯងអានោះក៏ចេះលំអាណាស៊ីពងលោកស៊ីពងលោកលោកថាញោមអើយផាអាត្មានៅនេះទេញោមអាហ្នឹងណាតែអាត្មាថាភ្លាត់មាត់នោះអត់បានគិតដល់លោកភ័យដែរញោមមើលមើលនេះខ្សឹបគ្នាសួរញោមផងឯងនៅហ្នឹងទេនៅហ្នឹងទេខ្សឹបគ្នាចាំបើថាប្រយ័ត្នណាញោមសេក ប្រយ័ត្នភ្លាត់មាត់ភ្លាត់មាត់អូស្រួលបួលយ៉ាងហ្នឹងស៊ីពំលោកអាណា20នេះញាតិញោមពុទ្ធបរិស័ទពេលខ្លះណាញោមសតិយើងអត់បានគិតតាមពិតគាត់ចង់និយាយថាម៉េចថាពំហ្នឹងសម្រាប់ដាក់បាតប្រសង់ណាណាញោមបើមិនបានគិតទៅវាលាន់មាត់ថាអញ្ចឹងភ័យដល់ទៅលោកឯនោះទៀតនេះញាតិញោមនិយាយសេកយូរយូរគួយឆ្ងល់លោកមានពងដែរអញ្ចឹងបើអត់មានមានទៅល្អៀខ្លួនទេណាអីទៅវត្តយូរយូរគួយលោកឆ្ងល់លោកមានពងត្រូវសាច់រឿងវិញសេកអត់ទៅឆ្ងល់អញ្ចឹងវិញចាស់ពីដើមគាត់ឆោតដូចអាត្មាលើកពីដើមហ្នឹងបានអាត្មាឡើងកម្មចដើអាត្មាមិនដែលប្រហែសទេព្រោះមានញោមខ្លះក៏ទៅឈរកម្មចដើអាត្មាដឹងញោមខ្លះខូចដែរអាត្មាតែនេះអត់ប្រហែសទេព្រោះមានញោមខ្លះគាត់ឆោតតែអញ្ចឹងក៏ទៅឈរកម្មចដើតែលោកប្រហែសដឹងហើយ ផ្ទះចឹងដែរអាផ្ទះណានៀបរៀងប្រហោងប្រហោងអាត្មាដើរដើរសូវប្រហែសនេះគុំទុកចិត្តញាតិញោម ព្រោះមែនតើបើសុំយសេក៏គាត់ថាលោកមានដែរបានបានល្អៀខ្លួនហ្នឹងហើយញាតិញោមមិនដល់ទីម៉ានហើយហើយទេសឆ្នាំមកព្រឹកតិចចាំតែស៊ីពងលោកហ្នឹងអាយហើយចំណុចទី2មិនដែរញោមបណ្ឌបាតបច្ច័យបានន័យថាចង្ហាន់បណ្ឌបាតឯទី3សេនាសនៈបច្ច័យបានដល់ផ្ទះសំបែងបាទយើងអត់ផ្ទះនៅកើតទេញោមញោមនៅកើតក៏វាពិបាកដែរញោមដែរទី1រកកន្លែងសម្រាកក៏គ្មានទុកដាក់របស់របរក៏គ្មានកើតប្រសំរួចគ្នាញោមបើបួសគ្មានកត់អារាមនៅទេក៏មិនស្រួលដែរអញ្ចឹងតើតែមានកត់មានសាលាមានព្រះវិហារសម្រាប់ញាតិញោមទៅបំពេញពេញកុសលទៅដូចឧបឋានសាលាឬសាលាធម្មសភាហ្នឹងឬយើងហៅថាសាលាឆាន់ហ្នឹងតាមតែមានបាទហើយកត់នឹងចឹងដែរតាមតែមានកត់នឹងគង់នៅសម្រាប់បដិបត្តិសិលសមាធិបញ្ញាសម្រាប់លោកគង់នៅស្រួលព្រោះការសបាយរបស់លោកសង្ឃមានអាហារសបាយមានសេនាសនៈសបាយធម្មសបាយបាទហើយបើអត់មានសេនាសនៈសបាយគាត់គ្មាននៅទេលោកក៏បួសមិនបានយូរដែរអអាហារសបាយគ្មានសេនាសនៈគង់នៅក៏នៅមិនកើតឯងញោមអញ្ចឹងសម្រាប់ញាតិញោមវិញកូនចៅនឹងត្រូវមើលថែម្ដាយមិនបានធ្វើផ្ទះឲ្យទេក៏ទិញពូកទិញគ្រែឲ្យគាត់បានសម្រាកស្រួលអញ្ចឹងទៅណាកុំឲ្យគាត់ឈឺខ្នងឈឺចង្កេះបាទយើងទៅទិញពូកជូនគាត់អាហ្នឹងសេនាសនៈបច្ច័យអ្នកកូនចៅប្រុសស្រីគាត់បីនឹកឃើញមិនស្រួលតែខ្លួនឯងសត្វតែម្ដាយសម្រាកអាម៉េចក៏សម្រាកទៅអផ្ទះម្ដាយលិចអាម៉េចក៏លិចទៅអញ្ចឹងហ្នឹងប្រហោងអាម៉េចក៏ប្រហោងទៅមិនបានមើលថែអាហ្នឹងមិនកើតទេនេះសេនាសនៈបច្ច័យញោមម្ដាយឪពុកយើងគាត់ខំណាស់មួយជីវិតណាផ្ទះតូចរហូតធ្វើផ្ទះធំដើម្បីឲ្យកូនបាននៅសនុកសុខស្រួលមានផ្ទះមានសម្បែងនៅសម្រាប់នៅការពារកូនអ្នកយើងដូចគ្នាញោមព្រោះទីសេនាសនៈហ្នឹងក៏ការពារនៅរបោមុខខ្យល់ណាកម្ដៅថ្ងៃពោះធំពោះតូចដូចគ្នាបាទណាប្រសង់មានកត់សាលាព្រះវិហារញាតិញោមមានផ្ទះសម្បែងផ្ទះស្បូវផ្ទះក្បឿងផ្ទះថ្មអីជាដើមចឹងទៅតាមអ្វីដែលញាតិញោមមានណាប៉ុន្តែមិនមែននិយាយសម្រាប់តែផ្ទះហ្នឹងទេ ទីសេនាសនៈបានដល់កតេលបានដល់ពូកបានដល់គ្រែដែលយើងអាចទិញជូនគាត់បានអានេះទី3កូនត្រូវចិញ្ចឹមមេដាបៃតាវិញឯចំណុចទី4កលៀនភេសជ្ជៈបច្ច័យបានដល់ថ្នាំកែរោគថ្នាំកែរោគហ្នឹងវាមានរោគឃ្លានវាមានរោគឈឺក្នុងកាយរោគឃ្លានបានដល់អីខ្លះញោមមានភេសជ្ជៈទៀនជាដើមហ្នឹងម្ដាយខ្លះគាត់ហេវគាត់ហត់ដែរពេលល្ងាចចឹងទៅបើមានភេសជ្ជៈហូបគាត់សប្បាយចិត្តអញ្ចឹងដែរកូនខ្លះអត់ទេទៅនឹងនឹកឃើញតែមាត់ប្តីនឹកឃើញតែមាត់ប្រពន្ធមាត់ម្ដាយមិនសូវនឹកឃើញទេបាទអញ្ចឹងបានថាពេលខ្លះកូនចៅប្រុសស្រីអត់បាននឹករលឹកឃើញការដែលខ្លួននៅពីតូចតាំងពីប្រសូតចេញចាក់ផ្ទៃមកពេលដែលឈឺម្ដងម្ដងម្ដាយនឹងស្ទុះស្ទីហើយរកគ្រូខ្មែររកគ្រូពេទ្យហ្នឹងដើម្បីព្យាបាលអាហ្នឹងរោគឈឺមែនតែនប៉ុន្តែពេលខ្លះកូនម្ដាយឈឺវិញអត់សូវនឹកនីទេឈឺអីគេឈឺទៅមិនរកពេទ្យឲ្យម្ដាយមកមើលម្ដាយទេមិនទៅរកថ្នាំរកអីផ្សំឲ្យម្ដាយទេម៉ែឈឺមិនក៏ឈឺទៅអានឹងមិនកើតយើងត្រូវមើលថែគាត់វិញបើម្ដាយឈឺត្រូវមើលថែម្ដាយវិញត្រូវបតោងសរោមត្រូវចាក់ថ្នាំឲ្យគាត់រកគ្រូពេទ្យរកគ្រូខ្មែរនោះអានេះទឹកចិត្តយើងជាកូនចៅប្រុសស្រីគ្រាប់បីចិញ្ចឹមដោយបច្ច័យ4ហ្នឹងអញ្ចឹងធ្វើបច្ច័យ4ហ្នឹងបើយ៉ាត់អត់ស្គាល់បច្ច័យ4ណាឪពុកម្ដាយយើងចំយើងដោយបច្ច័យ4ណាទី1សម្លៀកបំពាក់ទី2ចង្ហាន់បិណ្ឌបាតទី3ផ្ទះសម្បែងទី4ថ្នាំសង្កូវណាពេលដែលយើងឈឺគាត់គាត់រក ពេទ្យហ្នឹងមកព្យាបាលយើងយើងជាកូនចៅប្រុសស្រីគាត់បីព្យាបាលគាត់វិញដែរម៉ោងប្រហែលដែរឌីគុណ ម៉ោង9:50 ម៉ោង9:50ខ្ញុំហ្នឹងហើយ ចិត្ត1ម៉ោងហើយបាទនៅ10នាទីទៀតដល់ចឹងហ៎ហ្នឹងហើយ10នាទីទៀត61ម៉ោងហើយអញ្ចឹងញាតិញោមយល់ពីបច្ច័យ4អញ្ចឹងកូនកូននឹងត្រូវគិតចំណុចទៅនឹងដែរញោមមិនមិនយើងរស់ដោយសារបច្ច័យ4ស្រាប់ទៅអញ្ចឹមគាត់វិញដោយបច្ច័យ4មេត្តាបៃតាទាំងឡាយណាបើកូនចំដោយបច្ច័យ4គាត់ទទួលបានពរ5គឺអាយុវណ្ណៈសុខៈពលៈនិងបដិភានៈកូនចៅប្រុសស្រីខ្លះចង់ឲ្យឪពុកម្ដាយនឹងអាយុវែងប៉ុណ្ណោះដែលចំគាត់ផងបាយទឹកកុំដែលអើពើសម្លៀកបំពាក់កុំដែលមើលថែគាត់ពិបាកចិត្តគាត់ទៅអាយុអាយុវែងយ៉ាងណាញោមធ្វើបន់ចម្រើនបជនអញ្ចឹងក៏មិនអាយុវែងដែរឲ្យតែយើងមើលថែគាត់អញ្ចឹងបានពាក្យស្លោខ្លះលោកលើកថាម៉េចគេថាស្រឡាញ់ទ្រព្យភ្លេចធ្វើបន់ស្រឡាញ់ស្រឡាញ់ប្រពន្ធភ្លេចគុណឪពុកម្ដាយស្រឡាញ់នឹងរូបរាងកាយភ្លេចការចាស់ជរាអ្នកខ្លះស្រវឹងនឹងទ្រព្យអត់ធ្វើបន់ញោមអ្នកខ្លះស្រវឹងនឹងប្រពន្ធកូនភ្លេចគុណឪពុកម្ដាយអ្នកខ្លះទៀតស្រវឹងនឹងរូបរាងកាយភ្លេចតែខ្លួនឯងនឹងចាស់ជរាអ្នកខ្លះមានទ្រព្យមានសម្បត្តិគេថាទេទៅធ្វើបន់ស្អីអញខំរាល់ចង់តែងាប់ធ្វើស្រែមួយឆ្នាំមួយឆ្នាំធ្វើការសំណង់ផងធ្វើអីផងទៅធ្វើបន់នាំអស់លុយអីប៉ុន្តែសួរតែយើងស្លាប់ទៅយកទ្រព្យនឹងទៅបានអត់ញោមញោមសម្គាល់មើលទៅអ្នកដែលស្លាប់ទៅគ្មានអ្នកណាយកអីបានទៅទេអញ្ចឹងមិនមែនថាឲ្យធ្វើបន់ឲ្យអស់អស់ទេយើងត្រូវចាយខ្លួនឯងផងត្រូវធ្វើបន់ផងដើម្បីតែដើម្បីជាទីពឹងនោះព្រោះយើងមានតែបន់ទេជាទីពឹងទៅខាងមុខនោះគ្មានអាណាទីពឹងប្រពន្ធគ្មានអាណាទីពឹងប្តីគ្មានអាណាទីពឹងញាតិមិត្តបានទេបន្ទាប់ពីស្លាប់ទៅមានតែបន់ទេញោមព្រោះយើងបានមកកើតជាមនុស្សនេះក៏ដោយអំណាចនៃបន់គេថាកើតជាមនុស្សនេះជាបន់វិសេសជាលៀបធំក្រៃកុំភ្លេចសិលទៀនស្ពានឆ្លងភពត្រៃសូមភ្ជាប់និស័យនឹងពុទ្ធសាសនាចុះបើញាតិញោមគ្រប់គ្នាបានមកកើតជាមនុស្សនេះដោយបុណ្យនេះសត្វតែយើងភ្លេចធ្វើបុណ្យបានអីទៅជាតិខាងមុខទៀតណាដូចញោមមានស្រូវហូបរាល់ថ្ងៃនេះមិនដោយសារញោមធ្វើស្រែឆ្នាំតមិញមែនមែនញោមចុះបើឆ្នាំនេះញោមអត់ធ្វើស្រែឆ្នាំក្រោយបានស្រូវហូបអត់យ៉ាងណាញោមបានមកធ្វើញោមបានមកកើតជាមនុស្សនេះដោយបុណ្យពីជាតិមុនបាទអ្នកខ្លះគេថាទិញឯមិញហ៎ទិញក៏អត់បានដែរព្រោះបុណ្យនេះមិនអាចទៅទិញពីនរណាបានទេណាទិញស្រូវទិញបានព្រោះប៉ុន្តែអឺទិញទិញទិញបុណ្យនេះទិញបានទេព្រោះនរណាធ្វើនៅនឹងបានបាទបាទប៉ុន្តែចែកគ្នាបានណាចែកគ្នាបានព្រោះព្រះអង្គសម្ដែងថាបត្តានមោទនាមយៈបុណ្យសម្រាប់ពីការចែកបុណ្យដល់គ្នានឹងគ្នាអញ្ចឹងកូនចៅលោកយាយម៉ៅធ្វើបុណ្យជូនបុណ្យយាយតានឹងបានប្រគេនបុណ្យប្រសង់បានប៉ុន្តែអាត្មាទៅច្រើនរោងមកហើយញោមមិនសូវនៅណាចេះចែកបុណ្យគ្នាទេទាំងលោកអាចារ្យហ្នឹងក៏អត់ប្រាប់ទៅទៀតថ្ងៃមុនប្រាប់អាចារ្យដែរអាចារ្យហ្នឹងស្ដាប់មិនទាន់គាត់ទៅជូនបុណ្យខ្លួនគាត់អាត្មាចង់ប្រាប់ថាអាចារ្យហ្នឹងចេះប្រាប់ម្ចាស់បុណ្យហ្នឹងបរៀនគាត់ឲ្យរៀនចេះនិយាយប្រគេនបុណ្យប្រសង់គាត់តាំងឡើងខ្ញុំតាំងជួសតាំងតំណាងម្ចាស់បុណ្យខ្លួនឯងមានអស់លុយមករៀនណាមកយកលុយគេសោះនោះបានបុណ្យឯណានឹងចែកគេដែរតែបើគាត់ថាអញ្ចឹងអត់អីទេខ្ញុំកណាខំមកដឹកនាំក្នុងកម្មវិធីបុណ្យទាំងនមស្ការបរតនត្រ័យទាំងក្នុងវិធីបុណ្យទាំងមូលបុណ្យខ្ញុំកណាបានជួយដឹកនាំសូមប្រគេនណាលោកម្ចាស់គ្រប់ព្រះអង្គដែលមកជាអធិបតីក្នុងពិធីបុណ្យអាហ្នឹងអត់អីទេឯងតាំងឲ្យជួសតាំងតំណាងម្ចាស់បុណ្យខ្លួនឯងគឺបានចូលលុយមករៀលផងវាយកលុយពីគេវិញនោះតែតាំងគេមកឲ្យនិយាយដើមមកឡូវហ្នឹងមែនមែនអាចារ្យវ៉ាន់អាហ្នឹងស្ដាប់មិនទាន់នោះចេះតែជន់លោកមកវិញគេថាឲ្យចេះប្រាប់ម្ចាស់បុណ្យនោះប្រគេនបុណ្យប្រសង់ជូនបុណ្យយាយតាឯងស្ដាប់មិនទាន់ធ្វើឯងទៅតំណាងគ្រាន់បើអស់បានលុយមករៀលផងទៅឯងមកគ្រាន់បើជួសតាំងតំណាងឲ្យគេគេរំមកដឹកនាំមកបើត្រូវហើយប៉ុន្តែដឹកនាំជូនបុណ្យអ្វីដែលយើងដឹកនាំទៅមិនសូវអីទេអញ្ចឹងយាយតាទេក៏ចឹងដែរមិនយាយបុណ្យលោកយាយមកបុណ្យផ្សេងហ្នឹងក៏មានយាយតាថាមិនចេះប្រគេនបុណ្យប្រសង់ទៅទៀតចេះចែករំលែកបុណ្យដល់គ្នានៅគ្នាញោមណាបត្តាមយៈហ្នឹងបុណ្យសម្រាប់ពីការចែកបុណ្យដល់គ្នានឹងគ្នា ជូនបនយាយតាដែលខំមកចូលរួមពុទ្ធព្រះអង្គសម្ដែងណាញោមមិនមែនអាត្មាលើកខ្លួនឯងមកប្រាប់ញាតិញោមទេណាអនុមោទនាមយៈបុណ្យសម្រាប់ពីការអនុមោទនាបុណ្យណាកាលណាគេចែកបុណ្យដល់ញោមញោមអនុមោទនាទៅបានបុណ្យបានកុសលហើយមិនមែនថាតែចែកអញ្ចឹងទេណាញោមញោមជិះបឡានទៅណាជិះម៉ូតូទៅណាឃើញគេធ្វើបុណ្យស្រមតែញោមតាំងចិត្តត្រេកអរនៅអំពើល្អរបស់គេហ្នឹងក៏បានបុណ្យដែរស្ដាប់តើនេះញោមបាច់ចាំតែគេឲ្យទេបុណ្យហ្នឹងគ្រាន់តែញោមញ៉ាំងចិត្តត្រេកអរជាមួយនឹងគេហ្នឹងក៏បានដែរគេថាអនុមោទនាមយៈនោះបុណ្យសម្រាប់ពីការអនុមោទនានឹងឯងអញ្ចឹងបានគេស្រែកថាអនុមោទនាញោមស្រែកថាម៉េចសាធុសាធុនឹងប្រែតែប្រពៃហើយណាពិតប្រកបហើយត្រឹមត្រូវហើយចុះអនុមោទនានឹងប្រែថាម៉េចលោកយាយសេកប្រែថាម៉េចអនុមោទនានឹងប្រែថាម៉េចភ្លេចបាត់ប្រែថាភ្លេចបាត់អនុមោទនានឹងប្រែតែត្រេកអរតាមគេនិយាយមិនសោះនោះហើយថាភ្លេចដែរអនុមោទនានឹងប្រែតែត្រេកអរតាមមកពីអនុនឹងប្រែតែតាមមោទនៈនឹងប្រែតែត្រេកអរមានកន្លែងខ្លះទៀតអាចារ្យមិនច្បាស់បាលីទេអាចារ្យនឹងរៀនតែអាចារ្យមុនអាគមរៀនតែអាបលំគេខុសញោមគាត់ថាអនុមោទនានឹងកុំឲ្យថាថាត្រឹមតែមោទនាបានណាព្រោះកាលណាថាអនឹងប្រែថាមិនត្រេកអរទៅវិញអាត្មាថានេះអាចារ្យនឹងរៀនតែរៀនតែបាលីស្នេហ៍រៀនតែបាលីអំពើឯងបានចេះអញ្ចឹងនោះបើគេចេះបាលីមែនតើមិនសូវអីញោមគាត់លើកចេះគាត់ថាមើលអកុសលប្រែថាមិនល្អមែនទេញោមកាលណាអកុសលប្រែថាមិនល្អប៉ុន្តែគាត់ភ្លេចថាអនុពពបត្តិអាមួយអអាគមអអាគមនោះប្រែថាមិនមែនបាទប៉ុន្តែនេះអនុពពបត្តិហ្នឹងប្រែទៅតាមលំដាប់លំដោយដូចថាអនុពពេនេះតាមលំដាប់តាមលំដោយដូចព្រះសង្ឃលោកនិមន្តអញ្ចឹងណាមានភាសាចាស់ខ្ចីអញ្ចឹងទៅអង្គណាបងភាសាលោកមុនមុនអញ្ចឹងទៅចឹងគេហៅថាអនុពពេនេះតាមលំដាប់តាមលំដោយអញ្ចឹងអនុនេះប្រែទៅតាមដល់មោទនៈនេះប្រែទៅត្រេកអរអញ្ចឹងបានត្រេកអរតាមបើអាចារ្យមិនច្បាស់បាលីទៅប្រាប់យាយតាថាកុំឲ្យថាអនុមោទនាថាត្រឹមមោទនាបានណាយាយយាយខ្លះគាត់មិនដឹងដែរព្រោះលើអាចារ្យប្រាប់អញ្ចឹងក៏ដើរស្រែកដែរជូនបុណ្យនេះយាយអើយមោទនីបាត់អកេតនាបាត់អាហ្នឹងបើអត់ត្រឹមត្រូវណាញោមបានន័យថាអាចារ្យខ្លះមានអញ្ចឹងដែរប៉ុន្តែមិនអាចារ្យវត្តយើងនឹងទេអាត្មានិយាយនោះអាចារ្យណានេះទេហើយអាចារ្យយើងនេះអាត្មាស្ដាប់ទៅចេះមិនសូវត្រូវដែរសូត្រនមោតស្សៈឬតាសាមាសាមពុទ្ធស្សៈគេមិនមែនអានសាមទេយាយតាក៏ដូចគ្នាដែរគេអានសាំសម្មាសម្ពុទ្ធស្សៈដល់អាចារ្យសាមដែរយាយមិនចាំចាំបានសាមដែរគេមិនអានសាមទេញោមគេអានតែសាំសម្មាសម្ពុទ្ធស្សៈសាមហ្នឹងខ្មែរចំហ្នឹងភាសាបាលីណាញោមមិនភាសាខ្មែរទេភាសាបាលីដោយហារហេយាយខ្លះសូត្រយ៉ាងកេញមិនសូត្រហារហេទេហារហេហារហេហ្នឹងអាហ្នឹងខ្មែរហើយភាសាបាលីទាំងអស់ញោមចង់ទៅហារហេញោមខ្លះទៀតចឹងដែរយ៉ាងកេញជាកុសលកម្មហ្នឹងកាច់តាប់ពាំងមែនកាច់តាពាំងទេអាហ្នឹងកាច់តាពាំងអាហ្នឹងឆជើងជ្រូកហើយកាត់តាប់ពាំងណាកាត់តាប់ពាំងមិនមែនអានកាច់ទេកាត់តាពាំងលោកកម្មហិយេញោមខ្លះលោកកម្មយេមែនទេលោកកម្មហិយេដល់ថាទៅកណាមិនដែលរៀនបាលីផងដូចគុណឲ្យកណាថាម៉េចប៉ុន្តែទេសហ្នឹងប្រាប់ញោមឲ្យយល់អញ្ចឹងណាញោមហើយយាយខ្លះទៀតមិនតាន់ចេះយ៉ាងកេញទេពឹងតែអាចារ្យទេញោមមែនមែនអត់បើមិនជឿឲ្យសូត្រយ៉ាងកេញឡើយញោមខ្លះទៅវត្តហ្នឹងរកតែអាចារ្យយ៉ាងកេញឲ្យទេដល់សូត្រមិនកើតទេអាត្មាថាបើយ៉ាងកេញកើតត្រឹមតែទេវាមិនកើតអត់ក៏ក៏បានដែរព្រះអង្គឲ្យអត់ទេតើមានគេមានឯងហ្នឹងមិនកើតមែនមែនញោមបើមិនជឿឲ្យសូត្រឡើយនោះអាលោកយាយយេននៅណាលោកយាយយេនស្រុកអីណា និយាយចឹងអីស្អីនិយាយរ៉ាន់ចឹងហ៎ច្រឡំហៅតកូលបានទៅមើលគេមើលឯងណានោះវិញនៅស្រុកឯណាសំឡេងដូចអ្នកកដៀងណាអញ្ចឹងបាន1 2ហ្នឹងអត់ត្រូវតែក្តីអាដាមសាក់សុំទោសទេ I'm sorry ឡូឡាជាងគេម្សិលមិញទឹកទឹកមិនតាន់ប៉ះផងល្ងាកូនខំធ្វើខំធ្វើបន់ឲ្យជូនទឹកមួយធុងហើយនៅល្ងាទៀតព្រោះថាច្រើនពីងទៅមិនថាបាទដល់ណាហើយមិញនោះហ៎ណាលោកយាយលោកយាយទេសដល់ណាហើយមិញនោះ ចិត្តចង់ហើយចិត្តចង់ និយាយពីអនុមោទនីអីមិញហ្នឹងហ៎និយាយពីចែកប៉ុនហ៎មកបាយតោះនេះភ្លេចអស់ហើយចិត្តតែឲ្យចង់លោកទេសវែងគិតឲ្យលោកឆាន់ណាអូចប់បាទលោកមានតែពីរពេលហើយមិនឲ្យលោកឆាន់ចឹងមិនបានប៉ុនមកលោកអត់បានឆាន់ផងយ៉ាទេដែលទេសក្នុងប៉ុស្តិ៍ឯណាប៉ុស្តិ៍អីប៉ុស្តិ៍គុក អាត្មាគេសួរទីគុណទៅទេសប៉ុស្តិ៍ណាអាត្មាប៉ុស្តិ៍ជាប់គុកអញ្ចឹងប៉ុស្តិ៍លេខ10មិនជាប់គុកមែនយកស្គាល់ប៉ុស្តិ៍លេខ10អត់ទេហឹមចេះតែថាម៉េចគុកមិននឹងកើតប៉ុស្តិ៍អញ្ចឹងមកអាត្មាថាប៉ុស្តិ៍ជាប់គុកហឹមប៉ុស្តិ៍លេខ10ហ្នឹងមិនមិនជាប់គុកនៅហ្នឹង ហើយអាត្មាមិនថាប៉ុស្តិ៍ជាប់គុកបាទមកទៅទេនៅវិទ្យុប៉ុស្តិ៍លេខ10ហ្នឹងមែនទេថាម៉េចចឹងនេះចាអាត្មាចេះថាហឹមដល់ជាចង់ឲ្យប៉ុស្តិ៍នោះវាជាប់ជាមួយគុកហ្នឹងណាបាទគេថាប៉ុស្តិ៍ជាប់គុកចាអាត្មារាប់ចូលគុកតាយកអីវ៉ាន់ជូនអ្នកជាប់ពន្ធនាគារអីនោះអត់ដែលចូលអញ្ចឹងបាននេះហ្នឹងណាអាត្មារាប់ចូលតើ សំជុំបិណ្ឌនៃសំ សំអីគេយកទៅជូនអ្នក ជាប់ពន្ធនាគារ ជាប់ពន្ធនាគារហ្នឹងដែរតាចាំបានមកអាត្មាធ្លាប់ចូលមិនមែនជាប់ធ្លាប់ចូលហ្នឹងពាក់ព័ន្ធរឿងក្តីអីទេបាទ មិនយើងចែកប៉ុនមកមកណាទៅចប់ហេវបាយទេទេឡើងហេវហើយ13នាទីទេឡើយអាត្មាសួរញោមធ្វើតេស្តបន្តិចប្រសងលោកឆាន់ចាប់ពីម៉ោងប្រហែលម៉ោងហឹមឥឡូវអស់ផុតម៉ោងត្រឹមណាអញ្ចឹងដឹងឲ្យម៉ោងប៉ុន្មានម៉ោងទៀតកន្លែងខ្លះញោមអាត្មាមិនចេះថាទេកន្លែងខ្លះណាគាត់លោកទេសនាអញ្ចឹងណាគាត់អញទេអញហើយអូលោកហួសម៉ោងលោកគាត់ធ្វើដូចសម្បើមណាស់អញ្ចឹងណា រៀបចា ដូចយើងបួស20ឆ្នាំជាងនឹងអត់ដឹងខ្យល់អីចឹងណាអត់ដឹងវិន័យចឹងណាគេស្គាល់ម៉ោងឆាន់ដែរញោមម៉ោងណាគេម៉ោងឆាន់គេមិនទៅទេហុយហួម៉ោងខាតទៅបានអាចារ្យបានយាយទេគេមិនល្ងងដល់ម្លឹងទេកុំភ័យហើយយកចាំសកលមើលទៅប្រសង់លោកមិនដែលឆាន់20នាទីទេខ្លាំងហ្នឹង15នាទីហ្នឹងខ្លាំងផងញោមជួយចាំមើលទៅ ព្រោះលោកមិនមែនទៅចិត្តតែឆាន់ឆាន់ទេញោមតាម៉ាក់លំមហ្នឹងចប់បាត់ទៅហើយហើយបើឆាន់ច្រើនហួសពេកគេហៅថាអត់ស្គាល់មត្តញ្ញូតាមិនស្គាល់ប្រមាណក្នុងការឆាន់ក៏មិនកើតដែរដូចគ្នាញោមញោមបើមិនស្គាល់ប្រមាណក្នុងការបរិភោគទេញោមដាក់ខ្លាំងពេកបំហល់លើញោមមែនទេចឹងប្រសងលោកឆាន់អាម៉ាក់លំមប៉ិតឲ្យស្គាល់កិច្ចវិន័យលោកញោមពេលខ្លះញោមមិនថាមិនទេលោកទេមិនតាន់ចាប់ក៏យកចានមកយកផ្អែមមករៀប ពីមុខយើងនឹងធ្វើដូចយើងនោះវាហួសហេតុណាដូចបើមិនឲ្យតម្លៃលោកទេទេឲ្យតម្លៃធัวញោមវាសំខាន់អាត្មាលើកតិចទៀតចុះជួនកាលវាអញ្ចេះដែរដោយសារញោមនឹកឃើញថាមិនបានអញ្ចឹងរំតលោកទេចប់នៅអាចារ្យវេទៀតវាយូរព្រោះមានវាតៈញោមខ្លះក៏លើកអញ្ចេះក៏ថា កាលណាធ្វើបុណ្យបើមិនបានវេអត់បានសុំសិលអត់បានបុណ្យទេបានអាត្មាថាញោមញោមសមាទានសិលពីព្រឹកផងពីល្ងាចផងចុះគ្រាន់តែអត់ត្រង់ហ្នឹងវិញវាបង្កើតដែរហ្មងព្រោះបុណ្យហ្នឹងមិនមែនបាននៅត្រង់តនៅសមាទានសិលហ្នឹងទេព្រោះសិលហ្នឹងវានៅកន្លែងចិត្តតើចេតនាហੰបញ្ញចេតនាហੰសីលੰវទាមិចេតនាវិចទួសិលចេតនាហੰបញ្ញវទាមិចេតនាវិចទួបុណ្យអញ្ចឹងកាលណាតែចិត្តយើងជ្រះថ្លាកាលណាតែចិត្តយើងរក្សាសិលនឹងបានបរិសុទ្ធវាមានបុណ្យនៅកន្លែងហ្នឹងហើយមិនមែនសមាទានសិលពេលល្ងាចពេលព្រឹកហើយបើអត់រក្សាឲ្យល្អផងចង់ដាច់ក៏ដាច់ទៅអាហ្នឹងមិនកើតទេហើយបើចិត្តហ្នឹងមិនជ្រះថ្លាផងវេកផងស្អីផងមានកន្លែងខ្លះអញ្ចឹងញោមនេះចម្រើនពរញោមឲ្យបានយល់មែនតើណាញោមបុណ្យមិនមែនបានត្រង់លោកសូត្រធម៌ហ្នឹងទេបុណ្យមិនមែនបានត្រង់អាចារ្យវេហ្នឹងទេញោមត្រូវយល់ថាចេះដែលអាចារ្យដឹកនាំញោមវេហ្នឹងការពិតគាត់ចង់ឲ្យញោមហ្នឹងរៀនថាតាមទៅឲ្យកាន់តែជ្រះថ្លាកាន់តែរីករាយជាមួយនឹងបុណ្យស្ដាប់តើនេះញោមហើយបើលោកសូត្រធម៌សូត្រធម៌ក៏មិនបានត្រង់លោកសូត្រធម៌ហ្នឹងដែរព្រោះមានញោមខ្លះថាលោកជួយបន្ទូនបុណ្យអត់ទេលោកអត់មានជាអ្នកអត់ទិបុណ្យឲ្យញោមទេលោកគ្រាន់តែមកគុំជាអធិបតីតែប៉ុណ្្នឹងទេរឿងបុណ្យកុសលទាំងឡាយនេះសម្រេចលើញោមអ្នកអត់ទិខ្លួនឯងទេមិនមែនលោកអ្នកអត់ទិឲ្យស្ដាប់ឲ្យតន់ណាញោមព្រោះមានញោមខ្លះថាយកលោកមកសូត្រមន្តយកលោកមកបាំងស្គលទៅឲ្យលោកជួយអត់ទិបុណ្យ No way គ្មានផ្លូវទេលោកមិនមែនជាអ្នកអត់ទិបានទេលោកគ្រាន់តែមកគង់ជាអធិបតីតែប៉ុណ្ណេះនិយាយយិតឲ្យដឹងញោមព្រោះមានញោមខ្លះនៅតែយល់មិនទាន់ច្បាស់កន្លែងហ្នឹងឯងទៅបាំងស្គលឲ្យលោកជួយអទិបុណ្យអត់ទេនៅលើញោមខ្លួនឯងទេដល់តន់អត់ញោមឆ្លាស់ខ្លះហេទៅណាព្រោះញោមខ្លះក៏នៅយល់អញ្ចឹងហើយកាលណាលោកអត់សូត្រធម៌ឬលោកសូត្រធម៌តិចលោកនេះសូត្រធម៌តិចហើយមិនបានបុណ្យទៅណែអត់មានត្រង់បានត្រង់លោកសូត្រធម៌ហ្នឹងទេនៅលើចិត្តយើងញោមយើងជ្រះថ្លាកាលណាយើងជ្រះថ្លាយើងបានបុណ្យហ្នឹងបើអត់មាននៅលើអត់មាននៅលើលោកនឹងទេឥឡូវញោមគិតតែប៉ុណ្ណេះញោមយកចង្ហាន់មកដាក់មុខព្រះសង្ឃហើយអាចារ្យដឹកនាំអាចារ្យថេងអាចារ្យស៊ីមសុវណ្ណហ្នឹងគាត់វេជាបល័យផងជាសម្រាយផងហើយបើលោកយាយមកលោកកូនកូនចៅលោកយាយមកលោកយាយរ៉ាន់ហ្នឹងមិនលើកប្រកេលោកឆាន់អត់ហើយញោមលោកអត់ឆាន់ទេហើយញោមថាម៉េចអីលោកដាក់នៅមុខអីរឹកអីរឹកមិនព្រមឆាន់វាមិនមែនជារឿងរឹកព្រោះវាអត់ត្រឹមត្រូវទៅក្នុងវិន័យស្ដាប់តនេះញោមពួកប្រសងនេះតនៅលើកប្រកេនប្រកេនហើយត្រង់តែត្រូវហាត់តបាសហើយត្រូវវិន័យទៀតដូចអាត្មាប្រាប់លោកយាយរ៉ាន់ព្រឹកមិនថាបើមិនប្រាប់កណាកណាមិនដឹងទៅប្រវំប្រាប់មិនព្រមស្ដាប់បាទបាទថាកុំឲ្យសែងប្រកេនញោមចង្ហាន់បិណ្ឌបាតនេះមិនសែងប្រកេនបានទេពេលខ្លះអាត្មាមិនចេះតែបន្ទោសញោមទេហើយក៏មិនមែនបន្ទោសទៅលោកដោយគុណទៅនេះដែរមានកន្លែងខ្លះទៀតប្រសងនឹងក៏មិនស្គាល់វិន័យខ្លួនឯងទៅទៀតចង់គេប្រកេនដល់ម៉េចក៏ចេះតែទទួលអត់ទេណាញោមបើគាត់មិនយល់ប្រាប់ញោមត្រូវលើកដល់ម៉េចបើថារបស់ហ្នឹងអាចលើកម្នាក់ឯងរួចចាក់ត្រឹមពាក់កណ្ដាលថាសហ្នឹងមកតើបើថាសហ្នឹងវានៅលើតុយើងមិនអាចលើកតុហ្នឹងរួចញោមបើហើបវាឲ្យបន្តិចមកហើយបើថាសហ្នឹងគេថាម៉េចឲ្យលើកកម្ពស់ខ្នងឆ្មាណាចម្រើនពរបងបងប្អូនប្អូនដែរកុំឲ្យប្រកេនប្រសងរុញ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 ណាកាលណាយើងប្រកេនប្រសងមិនត្រូវវិន័យលោកឆាន់ទៅត្រូវទៅយើងអត់បានបនច្រើនទេស្ដាប់តើនេះញោមពួកប្រសងលោកមានវិន័យញោមនេះក៏មានវិន័យក្នុងការប្រកេនដែរអាត្មានិយាយពីការប្រកេនតិចឲ្យបញ្ចប់ពធទេសនាទី1ញោមអ្នកប្រកេនហ្នឹងគេគិតទៅដល់បរោះមានវ័យកណ្ដាលអាចលើកម្នាក់ឯងរួចបានន័យថាអាយុពេញកំឡោះណាញោមអាចលើកថាសហ្នឹងម្នាក់ឯងរួចក៏លើកប្រកេនទៅប៉ុន្តែដូចស្មាលើកមិនអញ្ចឹងបើសិនណាវត្ថុហ្នឹងវាមិនអាចលើកម្នាក់ឯងរួចដូចថាថាសអញ្ចឹងវាធ្ងន់ពេកញោមអាចលើកបង្ហើបមកល្មមក៏បានដែរប៉ុន្តែចម្រើនពរថាកុំឲ្យរុញស្ដាប់តើណាញោមកុំឲ្យរុញ ហើយកុំឲ្យសែងប្រកេនបើចង់ប្រកេនពីរនាក់ញោមធ្លាប់កាយបើថាកូនប្រុសពីរនាក់ប្រកេនយើងត្រូវកែតោងកែងដៃទៅណាញោមមានអាត្មាដែលការញោមញោមធ្លាប់ការដឹងហើយគេឲ្យធ្វើម៉េចប្រកេនប្រសងហ៎ណាកូនប្រមុំតោងដៃចឹងទៅកូនម្លោះអ្នកប្រកេនប្រកេនពីរនាក់ចឹងដូចគ្នាព្រោះមិនចាប់សែងប្រកេនហ្មងលោកយាយរ៉ាន់សួរថាវាខុសទេថាអត់ត្រូវវិន័យកាលណាត្រូវវិន័យវាត្រូវទោសលោកលោកឆាន់ទៅវាខុសព្រោះអត់ត្រូវវិន័យស្ដាប់តើហ្នឹងញោមចុះបានគេមកឲ្យសែងប្រកេនទេចាំបានប្រពុតលោកអនុញ្ញាតថាវត្ថុណាដែលមានទម្ងន់និងបរោះមានវ័យកដាលអាចលើកម្នាក់ឯងរួចប្រកេនបានលើកប្រកេនទៅព្រោះបានលោកថាមិនចង់ឲ្យសែងទេទី2ប្រកេនឲ្យស្គាល់ហត្ថបាសពីរហត្ថមួយចំអាមញោមបើដាក់បាតប្រសំគិតពីកែងជើងញោមមកមកទល់មេជើងលោកមកប្រកេនហ្នឹងក៏ដូចគ្នាគិតពីកែងជើងលោកឲ្យញោមមកមកទល់ជង្គង់លោកទៅណាគិតយ៉ាងម៉េចឲ្យបានពីរហត្ថមួយចំអាមតែមិនមែនមុនប្រកេនសុំលោកវាស់នេះគុណកណាសុំវាស់សិនឲ្យបានពីរហត្ថមួយចំអាមមិនមែនទេណាយើងលៃញោមតែលៃយ៉ាងម៉េចបានពីរហត្ថមួយចំអាមណាប៉ុនពិបាកអញ្ចឹងដែរណាញោមតោះតែយើងយល់ណាហើយកាលណាអត់យល់ទៅវត្តមករាល់សិលក៏មិនចេះប្រកេនលោកដែរណាចឹងទី2ប្រកេនឲ្យត្រូវហត្ថបាសពីរហត្ថមួយចំអាមបើថាញោមស្រីស្រីខ្លាចប៉ះប្រសងបើប្រុសប្រុសប៉ះក៏អត់អីដែរគៀកជាងពីរហត្ថមួយចំអាមហ្នឹងក៏អត់អីដែរហ្នឹងទី2ទី3គេថាអភិហារោបញ្ញាយតិអ្នកប្រកេនហ្នឹងត្រូវបង្អោនកាយបង្អោនវាចាហ្នឹងជាអ្នកត្រូវការប្រកេនពិតពិតបាននៅតែញ៉ាំងចិត្តរីករាយពីខាងក្នុងផងអាខាងក្រៅនោះអាញឹមអាញ៉ាំផងហើយមិនចេះប្រកេនអាញឹមដាក់លោកស្ញែងរហូតទេបានតែយើងបញ្ចេញអាការៈហាក់បីដូចជាអ្នកពេញចិត្តនឹងការធ្វើបុណ្យព្រោះមានបុណ្យខ្លះញោមអ្នកខ្លះអាចារ្យហៅខ្លាំងពេកយោមកប្រកេនលោកមុខឲ្យកញ្ញឹមគេហៅមុខដូចចង់បាញ់ណាញោមយើងត្រូវញ៉ាំងចិត្តឲ្យរីករាយត្រេកអរឲ្យញឹមឲ្យញ៉ាំជាមួយទេយទានដែលយើងត្រូវប្រកេតជាមួយបរិគាហកៈអ្នកទទួលទេយទានយើងមិនមែនជូនទេយទានយាយតាមមុខឲ្យកញ្ញូយាយតាបានបានរបស់នោះក៏មិនសប្បាយចិត្តដែរដូចខឹងពីណាពីណីមកណាញោមហើយបើកើតជាតិណាណានោះមុខអត់ស្អាតទេមុខអត់ស្រស់ទេមុខកញ្ញូនោះណាញោមចាំតែធ្វើបុណ្យឲ្យរីករាយឲ្យសប្បាយចិត្តបាទអញ្ចឹងពេលប្រគេនប្រសងហ្នឹងត្រូវអានេះញោមអ្នកអ្នកប្រគេនហ្នឹងត្រូវដឹងអញ្ចឹងមិនអាត្មាថាខ្លួនឯងហ្នឹងពុទ្ធព្រះអង្គសម្ដែងហើយមិនអាត្មាប្រអាប់ញាតិញោមទៅថាយើងត្រូវបង្អោនបង្អត្រូវជាអ្នកត្រូវការប្រគេនពិតពិតហ្នឹងគឺគឺយើងគោរពបដិគាហកៈដែលយើងត្រូវប្រគេនហ្នឹងបានទៅដល់ប្រសងឬក៏យាយតានជាដើមហើយយើងត្រូវញ៉ាំងចិត្តត្រេកអរនឹងទ្រព្យសម្បត្តិបាត់ហើយនៅតែទេទេនោះដល់ទីប្រមាណហើយមិននិយាយសេណែអេភ្នែកនោះអត់ស្ដាប់អីបន្តិចដល់ទីប្រមាណហើយមនុស្សនោះចប់បាត់ហើយចង់បាននៅតែមិនចេះប្រគីលោកច្បាស់សោះមិនចេះតែគេអត់ស្គាល់អង្គប្រគេនខ្លួនឯងមកនោះដល់ទី3ហើយមកនោះទី4ញោមទេវតាសត្វដេរិឆានប្រកេនក្តីមនុស្សប្រកេនក្តីទេវតាប្រកេនក្តីឲ្យតែបានប្រកេនឈ្មោះតែប្រកេនណាញោមញោមមើលរូបគំនូកាលសម័យព្រះអង្គគង់នៅមានសត្វស្វាដំរីអីហ្នឹងប្រកេនព្រះអង្គកាលព្រះអង្គទៅគង់នៅក្នុងព្រៃហ៎ណាអញ្ចឹងណាញោមចង្ហាន់បណ្ឌបាននេះមិនមែនសម្រាប់តែមនុស្សនឹងប្រកេនទេសត្វដេរិឆានក៏ដោយឲ្យតែវាចេះប្រកេនក៏លោកទទួលឆានបានដែរឲ្យតែប្រកេនស្ដាប់បានទេញោមឲ្យតែប្រកេនចឹងបាទអាត្មាថាបើញោមយកមកដាក់មុខអាចារ្យវេជាសម្រាយក៏ដោយជាបល័យក៏ដោយអត់មិនហើយអញ្ចឹងទោះបីជាវេនឹងប្រហែលចប់ក៏ដោយញោមបើមិនលើកប្រកេនប្រសងឆាន់មិនបានទេអានឹងទី4ណាញោមស្ដាប់តន់ទេអអង្គទី5ញោមអ្នកប្រកេនហ្នឹងទោះបីប្រសងហ្នឹងលោកទទួលខ្លួនឯងក្តីឬក៏មានវត្ថុជាប់ដៃលោកលោកទទួលក្តីជួនកាលលោកមានជើងពៀនអញ្ចឹងទៅលោកអត់ទទួលផ្ទាល់ទេលោកដាក់ឲ្យញោមដាក់លើហ្នឹងទៅឬក៏លោកកាន់អឺដំបងឬក៏លោកកាន់ឈើច្រត់អញ្ចឹងលោកយកឈើច្រត់ទៅប៉ះអញ្ចឹងទៅលោកអត់ប៉ះផ្ទាល់ដៃស្ដាប់តើនេះញោម អាហ្នឹងក៏ឈ្មោះថាទទួលដែរអត់អីទេយកដែរប្រគេនលោកទៅលោកយកអីយកអីទៅទៅប៉ះជំនួសហ៎ដូចឈើច្រត់អីជាដើមអញ្ចឹងទៅលោកយកប៉ះជំនួសឬក៏លោកដាក់ជើងពេនអីញាតិញោមដាក់អញ្ចឹងទៅហើយលោកអត់ទទួលផ្ទាល់ដៃទេបាទឬដាក់កសែងមកនៅប្រទេសថៃភាកច្រើនញោមស្រីស្រីប្រគេនលោកមិនដែលទទួលផ្ទាល់ដៃទេញោមអាត្មាធ្លាប់ទៅអាត្មាឆ្ងល់តើកាលទិញអីវ៉ាន់គេអញ្ចឹងទៅអាត្មាហុចឲ្យអញ្ចឹងគេអត់យល់ហើយអត់ចេះស្ដាប់ភាសាគេគេឲ្យដាក់ក្នុងបន្តុកណាអាត្មាមិនហ្នឹងគេទៅហុចឲ្យគេក្នុងហ្នឹងអាត្មាយលុយវាមិនគ្រប់ទេក៏មិនក៏លោកប្រាប់តែទេដូចមនុស្សស្រីក៏អត់ទទួលផ្ទាល់ដៃទេដូចគុណដាក់លើតុហ្នឹងទៅវាយកអូអាចឹងទេនៅស្រុកយើងដែរហុចទៅផ្ទាល់មែនមែនញោមនៅថៃអត់ទេញោមបើថាប្រសងហ្នឹងលោកមានអីទទួលលោកដាក់ចឹងបើថាចពោដាក់លើចពោអីទៅទទួលឯនេះទេអាហ្នឹងស្រីស្រីទេបើញោមប្រុសប្រុសអត់អីទេប្រទេសប្រគេនផ្ទាល់ដៃបានប៉ុន្តែស្រីស្រីអត់ទេអាហ្នឹងនៅស្រុកថៃដាក់បានទេញោមអនុមោទនាខាងនេះស្ងាត់ឈឹងឮខាងនេះសាធុបានឮម្នាក់ប៉ុណ្ណឹងចុះទីគុណមកមកណា10 17នាទីឯងនៅអាចារ្យដឹកនាំទៀតមកមិន10ល្មមឆាន់ណាបាទ យ៉ាងមកឆាន់មែន អូរឿងពោះនេះអាចារ្យរើមគេមិនល្ងុំទេសនាមស្គាល់ម៉ោងឆាន់ទេចឹងញាតិញោមធ្វើបន់យើងធ្វើបន់អស់ច្រើនណាស់ណាហើយកូនចៅត្រូវដឹងថា យើងមិនធ្វើតែថ្ងៃហ្នឹងទេយើងត្រូវនឹករលឹកគុណគាត់ជាប្រចាំហើយបានបន់បានកសលច្រើនដូចអាត្មាលើកឡើងថាបើយើងប្រគេនដោយផ្ទាល់ដៃខ្លួនឯងហដ្ឋានំទានំតេតិណាបើប្រគេនដូចព្រឹកមិញអញ្ចឹងទៅមិនបាច់ចាំអាចារ្យហៅច្រើនទេបើល្ងាចបានប្រគេនព្រឹកមិញបានប្រគេនថ្ងៃត្រង់យើងចប់បន់យើងយើងមកប្រគេនទាំងអស់គ្នាមកកូនមកកើតកូនប្រសាយហ្នឹងបងនាំគ្នាមកប្រគេនដោយផ្ទាល់ដៃខ្លួនឯងបើថា2នាក់ទេប្រគេនទាំង2នាក់ប៉ុន្តែទ្រដៃមកខាងទៅយើងបានបន់បានកសលទាំងអស់គ្នាណាព្រះអង្គសម្ដែងច្បាស់ណាស់ហដ្ឋានំទានំតេតិណាឲ្យទានដោយដៃខ្លួនឯងណាសកច្ចੰទានំតេតិឲ្យទានដោយសេចក្តីគោរពណាអាហ្នឹងបានបានបន់បានកសលណាព្រោះមិនអាត្មាលើកឡើងនេះដោយគ្មានធម៌ព្រះអង្គមកសម្ដែងអាត្មាចេះតែលើកខ្លួនឯងទេណាសិក្សារៀនសូត្រឃើញទៅមកបញ្យលប្រាប់ញាតិញោមឲ្យធ្វើបុណ្យហ្នឹងឲ្យបានបុណ្យបានកុសលច្រើនបើធ្វើបុណ្យមិនមែនអស់តិចលានទេញោមធ្វើបុណ្យមួយមួយមិនមែនអស់1លាន2លានទេសម័យសពថ្ងៃនេះអីវ៉ាន់វាថ្លៃទៅទៀតអញ្ចឹងបើយើងធ្វើបុណ្យសតតែបានបុណ្យតិចមិនបានយើងថាដឹងបានដឹងបានបុណ្យច្រើនក្នុងបុណ្យហ្នឹងយើងបានធ្វើអីខ្លះប្រគេនព្រះសង្ឃយើងបានប្រគេនថ្វាយគុំព្រះយើងបានថ្វាយគុំព្រះស្ដាប់លោកទេសនាយើងបានស្ដាប់អាហ្នឹងយើងដឹងតែបានបុណ្យច្រើនណា ចិត្តត្រេកអរទៀត បាទហើយចិត្តនឹងត្រេកអរនៅបុណ្យកុសលដែលយើងបានធ្វើតាមពិតវានៅក្នុងទំហំចិត្តរបស់យើងញោមដែលសំខាន់ណាស់ណាទំហំចិត្តនោះវាកើតពីអីបើយើងអត់បានធ្វើហើយបានអីត្រេកអរថ្វាយគុណព្រះអត់បានថ្វាយផងប្រគេនព្រះសង្ឃអត់បានប្រគេនផងមិនចិត្តណាត្រេកអរកើតអញ្ចឹងវាទំហំបុណ្យនោះវានៅសម្រេចលើចិត្តទេប៉ុន្តែចិត្តនឹងត្រេកអរទៅលើទង្វើដែលយើងធ្វើដែរបើយើងអត់បានធ្វើអីសោះទៅត្រេកអរឯណាយើងចំណាយតែលុយហ្នឹងអាហ្នឹងចម្រើនពរយ៉ាងនោះវាច្បាស់តំណឹងដែរបាទ ហើយចម្រើនពរថាមិនមែនបានទៅត្រង់លោកសូត្រធម៌ត្រង់វេទេការដែលវេនេះដឹកនាំញោមលោកអាចារ្យដឹកនាំញោមឲ្យចេះថាតាមទេប៉ុន្តែញោមខ្លះអង្គុយធ្វើមិនដឹងអាចារ្យថាមិនក៏ថាអត់ទេរៀនថាទាំងអស់គ្នាញោមតន់នៅថាកើតឯតែស្លាប់ប្រុសទៅគេដុតអស់ទៅមាត់នឹងលែងថាបានអញ្ចឹងនៅថាបានថាហើយទៅបើជេរគេក៏ប៉ិនម៉េចញោមណោះអញ្ចឹងគេនាំថានឹងថាតាមអាចារ្យទៅណាលោកឲ្យសិលថាតាមលោកទៅមិនមែនលោកឲ្យប្រទៀនសិលទៅសាប់អង្គុយធ្វើមិនដឹងអាហ្នឹងមិនកើតទេរៀនថាញោមបុណ្យវាកើតតាមផ្លូវវាចាគឺយើងពោលនឹងឯងអញ្ចឹងទេបញ្ចប់ពធប៉ុណ្ណឹងកតញ្ញូតាការដឹងគុណជាទុនជីវិតពិតដល់ឆ្នើមជួយញ៉ាំងបារមីធំសម្បើមនិងជាដង្ហើមនៃកុសលកតញ្ញូតាការដឹងគុណនាំចាកទាំងរុនបាបកង្វល់គឺជាបញ្ញាគ្រឿងតម្កល់នាំខ្លួនចូលដល់កុសលកម្មគុណធម៌ល្អណាស់ក្នុងខ្លួនមនុស្សកូនកុំបត្រុសត្រូវចងចាំជាធម្មតាគុណគ្មានប្រេះស្រាំទោះយូរខែឆ្នាំនៅតែល្អបើកូនចង់បានជាមនុស្សពិតត្រូវមានគំនិតថ្លៃបវរកូនកុំយកខ្មៅធ្វើជាសកុំយកគុណល្អមកជន់ឈ្លីម៉ែជាអាចារ្យម៉ែជាទេវតាស្ថិតនៅក្នុងផ្ទះម៉ែជាព្រះព្រំព្រមទាំងជាព្រះកូនក្រាបសំពះឈ្នះអស់មេសត្រូវអនុមោទនី ការសម្ដែងពធទេសនាបុណ្យចម្រើនបជននិងបុណ្យបច្ច័យ4មកប្រមាណប៉ុណ្ណេះក៏សូមប្រម៉ែប្រមុំពុទ្ធដល់កងការមហាកុសលដែលកើតអំពីធម្មទានណាជាពិសេសជូនបាសិកាទាំងពីររូបដែលកូនចៅប្រុសស្រីកូនបង្កើតកូនប្រសាបានធ្វើជូននេះណាមានបជនណា64ចូល65ណាទាំងតឡងទាំងពីរហ្នឹងចឹងសូមឲ្យបានអាយុវែងបាន120ឆ្នាំអីទៅប៉ុណ្ណានឹងហើយដោយបុណ្យចម្រើនបជននៃប្រកេនបុណ្យកុសលបកណាម្ចាស់គ្រប់ព្រះអង្គជូនបុណ្យកុសលលោកអាចារ្យជូនបុណ្យយាយតាជូនបុណ្យអិសរាធានាធិបតីសម័យដើមទានប្រធានដើមបុណ្យគ្រប់រូបទាំងអស់ដែលលះទាំងកម្លាំងកាយលះទាំងកម្លាំងទ្រព្យលះទាំងកម្លាំងសទ្ធាជ្រះថ្លាក្នុងការចាត់ចែងធ្វើបុណ្យជូនលោកម្ដាយណាអ្នកម្ដាយនេះសូមឲ្យចម្រុងចម្រើនទេវតាឆ្នាំចាស់ទេវតាឆ្នាំថ្មីឲ្យបានសុខចម្រើនកិច្ចផុតអំពីរោគកូវីដ19បើកើតកិច្ចផុតនោះតន់តែយើងអនាម័យផងពាក់ម៉ាស់លាងដៃនឹងអាល់កុលឲ្យបានញឹកញាប់ញោមព្រោះឥឡូវរៀលដាលទៀតហើយញោមហ่ะបើរៀលដាលទៀតហើយអាត្មាឯមុនទៅសុភាសទៅអាមេរិកធ្លាក់ខ្ពកបើជាប់នោះក៏បាក់ទៅដែរញោមសុភាសទៅអាមេរិកចេះធ្លាក់តន់ដែរបាទសុភាសទី18មកផុតបានមួយថ្ងៃផ្ទុះកូវីដទៀតបាទអីនោះជាប់កូវីដនៅពេញដែរបាត់ហើយបាទចេះសុភាសក៏ធ្លាក់ទៀតញោមធ្លាក់ក៏ក៏មិនអន់ចិត្តដែរធ្វើម៉េចក៏មិនបានជាប់យំយើងអត់និស័យទៅអាមេរិកគេបាទណាអញ្ចឹងមានអាមេរិកខ្ទឹមនៅពួកនៅខ្មែរទៀតទៅបាទហ្នឹងហើយចឹងបុណ្យកុសលនៅប្រកេនកដាម្ចាស់ញាតិញោមទាំងអស់គ្នាបានសុខបានចម្រើនដែលថែរក្សាសុខភាពដើម្បីគេចឆ្ងាយពីកូវីដទាំងទាំងបកណាម្ចាស់ក្តីញាតិញោមទាំងអស់គ្នានឹងកុំឲ្យជួបបាទហើយសូមបានសម្រេចនៅពុទ្ធមង្គលពរ4ប្រការអាយុវណ្ណៈសុខៈពលៈនិងតអនាគតជាតិកុំភ្លេចអំពីសម្បត្តិ3មនុស្សទេវតាព្រះនិព្វានបកណាម្ចាស់គ្រប់ព្រះអង្គញោមញាតិទាំងអស់គ្នាប្រាថ្នានៅសេចក្តីសុខណាពុទ្ធមង្គលពរណាសម្បត្តិណាសូមបានសម្រេចដោយការតាំងចិត្តជ្រះថ្លារៀងរៀងព្រះអង្គរៀងរៀងខ្លួនអនុមោទនាអយ៉ាងធម្មទេសនារីពធទេសនានេះភាសិតាដែលសម្ដែងមកប្រមាណប៉ុណ្ណេះសមត្តាសន្មត់ចប់តែកាលវេលាប៉ុណ្ណេះឯងអេវ៉ាំង គ្រាន់តែបានលើធម៌ទេសនាខ្ញុំព្រះករុណារីករាយក្រៃប៉ុន្តែព្រះ